ិញអានអត់មានដឹងទេសោះគឺការក៏ប្រាប់តែដឹងសោះមែនស្មែហាមគេឡើងគេទុំទុំតាក់ទុំទុំគ្រប់តាគ្រប់ឡើងខ្មុំឈោមកទីវាយអូមកនេះខោអ่ะយូរទៅចាញ់គីចាំយូរជួយជួយជួយចាំបងបងប្អូនទីត្រូវថាអាយអាយគេអាយអាយគេមើលច្បាស់មើលច្បាស់បងថាអីថាភ្លេចម្លេះថាភ្លេចម្លេះមើលមើលអាយអីគេអាប្រែណាមើលមើលអានឹងអាយអីគេមើលមើលអាយអីគេសុខណាសុខណាដូចយើងមកហ្វេនយើងណាហ្វេនអូនម៉ូយើងណាហេឡូណាប់ចតតាបងមេការ៉ាសុផោអាបច្ចានិកាអីចាបងចាបងគឺអើប្រែបងណាចាពេលគាត់ទិញមកគាត់ដឹងថាអានអីគេទេគេប្រាប់គាត់ទេគេប្រាប់គាត់ញោមគេប្រាប់ញោមតើញោមដឹងមកដឹងទេអានដឹងអីមែនបងប្អូនចាបងមេការ៉ាមើលជិត76ចាំទីបងសំឡាញ់ចាំបងអូនស្គាល់អានហើយបងប្អូនណាខ្ញុំមិនដឹងអីខ្ញុំនិយាយមែនពេលអាននេះមិនដឹងអីទេអើខាងតំណាងចាយចាយពួកយីតុងគាត់ប្រាប់ញោមទេអត់ដឹងសោះហ្មងលេខបងដាក់លេខតាមពីផេកពួកឯងខ្ញុំអត់បានតាមដានរឿងហ្នឹងដែរអើបងធំមេសាបងអូពីរុំបាក់ចាដឹងអីណាពីរុំពីរុំចាដឹងអីហីស្បងនិយាយមែនស្បងបន្តិចអានមិនដឹងទេក៏បងក៏អត់ដឹងមែនអត់ដឹងមែនតែមិនអត់ដឹងទេកងខាងបើតំណាងពួកចង់ប្រាប់ទេថាអានឹងអាវបងធំនៅពីអូអាអីគេអាថ្ងៃក៏មកលែមហ៎ថ្ងៃមកពុកអញជីបិញបន្តមកអាយដល់អាយដល់មកអ្នកក៏មកវាយយើងអូអូអូនសម្លាញ់ចាដឹងមែនចានិយាយមែនចាដឹងថាអូនឯងពាក់អាវហ្នឹងឯងចេះស្បត់ស្បត់ឲ្យងាប់ទិញមកគាត់ឃើញវាស្អាតទេទិញពាក់ពួកអីអឺប្រម៉ូតអាវមេសាងដុំចិត្តបងសាហាវណាអាវមេសាងអូយខ្ញុំអត់ដឹងអីទេបងប្អូនអាមកធំហ៎ទៅហ៎អូនអូនឯងវាយវាទៅចាដឹងឯងអហើយមកឡងណាហើយគេយល់ហ្មងថ្ងៃមកហ្នឹងឯងបាក់បីមកតើមកកុំមកតើអីចាខ្ញុំមិនដឹងអីទេសឹងត្រែងហើយវិញតាហើយកពុះល្បីរបស់គាត់ដឹងមែនខោខោមួយទៀតខោអូចាដឹងឯងឯងកុំខំចែកចែកពាក់ខោអីទៀតចាដឹងឯងបាញ់យកខោណាផ្សេងមកទៅខាងនេះអរេចាំឌីបចាដឹងឯងអើល្បីសុភ័ក្រចាដឹងអីឯងអីនៅសពុតគេអ่ะແນ່គេលៀកមួយសពុតឡើងស្អាតឯងកូនដឹងអីឯងអូបានឲ្យជប់ដុតខ្ញុំទៅជប់ដុតខ្ញុំទៅអូខេបងអូនទៅលឿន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 ស្រាសមកគូស៊ីថែមច្រើនសំណាប់ចិត្តលឿនលឿនណាខ្ញុំឡាយ2ដងពួកអីវាប្រញាប់
ខ្លាំងមែនតើអើយើងទៅអត់ខ្លាំងលក្ខណៈថាប្រមូលសិនលក្ខណៈតនហនណាប្រមូលសិនលក្ខណៈតនហនពេលអញ្ចឹងបញ្ញាតិចតាព្រៃប្រឡៃសេះស្អាតរៀបក្លែងក្បាលពោះជួយបានសំណាប់ចិត្តណាដើរតាមផ្លូវដាក់ព្រៃប្រឡៃប្រឡៃនឹងតាមខ្លួនឆ្នាក់មានសត្រូវចាយកព្រៃប្រឡៃបាក់ជួបភ្នែកគេទៅកវាយឆ្នាំគេដែរនឹងអើយអីខ្ញុំចូលមើលសារតើអាវនឹងទាយអារម្មណ៍អីវិជ្ជាអូយគេមកដល់អីទេអូខេតាអញ្ចឹងបងប្អូនដើរតាមផ្លូវដាក់ព្រៃប្រឡៃតាមខ្លួនគឺឆ្នាំមានសត្រូវណាចាយើងស្រោចក្បាលពោះក្បាលពោះរិទ្ធស្មារបាត់សង្វាសាច់ស្អាតគ្មានជីវិតងាយចាស់ការពារសង្វាសម្រាប់ម៉ាមីដែលទងន់ណាសម្រាប់ម៉ាមីចាដែលឆ្លងតលៃហើយនេះសម្រាប់ម៉ាមីឆ្លងតលៃហើយរឹតប្រេងប្លេហឺរ៉ាហ្គែនតាខ្ញុំរឹតឲ្យម៉ាមីមើលណាតាបងទៅអាមិនកាងទេម៉ាក់សៀវឆេងចាសំណាប់ចិត្តម៉ាក់សៀវភិម៉ាក់ម៉ាក់សៀវឆេងអាលិនសំណាប់ចិត្តចាអាយដលអូខេចាបងប្អូនដែលប្រាប់មានប្រេងប្រឡេងក្នុងដៃណាចាក់ប្រេងប្រឡេងមកធ្វើការម៉ាស្សារឹតណាចាម៉ាស្សារឹតម៉ាស្សារឹតនេះម៉ាស្សារឹតមកជាហៀងហើយប្រើមកជាហៀងទៀតមកជាហៀងប្រើជាហៀងទៀតប្រើកម្លាំងដៃណាប្រើកម្លាំងដៃខ្លាំងតិចរឹតឲ្យបាន15ទៅ20នាទីសំណាប់ចិត្តណារត់ឲ្យបាន15ទៅ20នាទីក្បាលពោះបងប្អូនចាប់ដល់រមោចឈឹបឈឹបអូយរមោចឈឹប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 ចោលចៃហើយកន្លះខែទៅមួយខែស្រក់មួយលេខ2លេខ3លេខណាខ្ញុំមានតែពោះខ្ញុំមានមុនលៀបអីក៏បាត់ដែរប៊ីប៊ីលាក់សាក់លេខមេជីកបើមាសនេះរកសុគន្ធីអាមេថងអាបងថងអូខេបងប្អូនណារត់ឲ្យបាន15ទៅ20នាទីក្បាលពោះបងប្អូនចាប់ដល់រមោចឈឹបឈឹបអានឹងចោលចៃហើយកន្លះខែទៅមួយខែស្រក់ហើយកន្លះខែទៅមួយខែស្រក់មួយលេខ2លេខ3លេខបងប្អូនណាស្រក់មួយលេខ2លេខ3លេខបន្តមកបងប្អូនរត់ហ្គេមណាពេលយប់បងប្អូនរត់ប្រេងប្រឡេះឲ្យគេងពេលព្រឹកបងប្អូនរត់ប្រេងប្រឡេះឲ្យរត់ហ្គេមបន្ថែមពីលើទៀតណាពេលព្រឹកបងប្អូនរត់រត់ប្រេងប្រឡេះឲ្យបងប្អូនរត់ហ្គេមបន្ថែមពីលើទៀតដើម្បីឲ្យស្រក់លឿនណាណងដើម្បីឲ្យស្រក់លឿនសម្រាប់ចិត្តស្រក់លឿនណាសម្រាប់ចិត្តណាស្រក់លឿនចាអូខេតោះអញ្ចឹងប្រមូលសិនសារ៉ាសម្រាប់គូទីមានការថែប្រេងប្រឡេះជួយបងប្អូនរយៈពេលខ្លីមែនតើណាចាចាថែមច្រើនជាងមុនណាបងប្អូនណាអាំងប៉ាវចូលឆ្នាំចិនអាំងប៉ាវចូលឆ្នាំចិនថែមច្រើនជាងមុនសំណាក់ចិត្តតោះគូស៊ីថែមច្រើនខ្លាំងណាស់បងសំឡាញ់ណងហើយបងសំឡាញ់គូស៊ីថែមច្រើនណាស់បងណាបងពនាងតូចមូមូតើណាប់ចិត្តមូសិនជួយបងប្អូនអូខេតោះរត់ហ្គេមសិនយកបងណាឡាយពីដោះសាយតៃមកបញ្ញាប្រម៉ូសិនព្រោះបងប្អូនថាអើយតេញតាន់ទេចាប់ឲ្យប្រម៉ូសិនម៉េចអាប្រម៉ូសិនហ្នឹងគេថែច្រើនណាស់តេញតាន់តាយអូខេតាឯឡូវមកឡាយជួបបងម្ដងទៀតបងណាមករៀបជូនអាំងប៉ាវពិសេសដល់បងថាតាអ៊ីតាអ៊ីណាតាតារាយសម្បត្តិទូទៃ2កំប៉ុងតម្លៃ76ដុល្លារបងហូបបាន2ខែទៅ3ខែ2កំប៉ុង76ដុល្លារបាន2ខែទៅ3ខែថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់នេះឲ្យបងអូនមួយណាថែមសាប៊ូអូលីវបងមួយដុំអាំងប៉ាវសម្រាប់ថ្ងៃចូលឆ្នាំចិនសម្រាប់បងប្អូនដែលទិញឥឡូវនេះពេលនេះម៉ោងនេះណាថែមស៊ីស៊ីគ្រីម UV ការពារកម្ដៅថ្ងៃតម្លៃ30ឲ្យបងពីលើមួយទៀតណា
អញ្ចឹងប្រូម៉ូសិនពិសេសមែនតើស្នាប់ចិត្តអូហូយបងអើយបងទិញគូស៊ី2កំប៉ុងបានយូលីនដល់តែ3មុខស្នាប់ចិត្តពិសេសពិសាខ្លាំងមែនតើបងណាគូស៊ី2កំប៉ុង76 ដុល្លារបងបានលេងបងបានស៊ីគ្រីមកាពីកំប៉ុងថ្ងៃបងបានសាប៊ូអូលីវបានប្រេងប្រឡាក់សាច់ចាំរីខ្លាំងបងណាប្រម៉ូសិនពិសេសមិនដែលមានពីមុនមកទេបងចង់បានរੂរាន់ឆាតជោគភ័យឥឡូវស្នាប់ចិត្តណាប្រម៉ូសិនលក់ជូនបងអូនឲ្យអាំងប៉ាវបងអូនកាដូពិសេសតាអៀនេះតែពីថ្ងៃនេះថ្ងៃនេះនិងថ្ងៃស្អែកថ្ងៃនេះនិងថ្ងៃស្អែកអញ្ចឹងការទិញពីកំប៉ុងថែមយូរលេខ3មុខនេះអត់មានយូរទេស្នាប់ចិត្តណាអរារឹតហ្គែនខំប្រឹងរឹតហាមមិនរមាស់បងអូនអត់អីទេមានអ្នករឹតអលមោះតែគាត់ស្រអះចាគាត់រឹតអលមោះប៉ុន្តែគាត់ស្រអះអូនអត់អីទេអូនឯងធ្វើមិនរឹតបាន15នាទីណារត់ឯបានធ្វើម៉េចបងប្អូនណារត់បាន15នាទីទៅ20នាទីអ្នកឆ្លងតលៃឲ្យក្បាលពូធំធំរត់ហ្គែននឹងទៅណាពាក់ច្រឡំរត់ប្រេងបលៃឲ្យពាក់ហ្គែនរត់ប្រេងបលៃឲ្យពាក់ហ្គែនគឺថាស្រក់លឿនណាស់ណាមិនបាច់ភ័យទេហើយបំបត្តិសង្វាព្យាបាលសង្វាពូកាលេខ1ហ្នឹងព្យាបាលសង្វាពូកាលេខ1សំណាក់ចិត្តណាសង្វាពូកាលេខ1អូខេតោះឥឡូវសម្រាប់បងប្អូនបងបារត់អត់បងចង្កេះខ្ញុំតូចឲ្យតាគៀកឲ្យធំតែតាគៀកអូតាគៀកមិនតូចទេសំណាក់ចិត្តហើយចាតាបងតូចទេឥឡូវសូមប្រម៉ូសិនជូតមកបងអូនសាយថ្មីបងណាប្រម៉ូសិនឲ្យអាំងប៉ៅបងប្អូនកដូនតាអ៊ីចូលឆ្នាំចាប្រប្រាបានបងប្រកាសបានសេចក្ដីប្រាបានបងណាបងបងបរោះបងបងស្ត្រីជាជាស្រ័យគូស៊ីខ្លាំងផតអរគុណអរគុណមកកំឡាំងអូហូយនីរៀលមីនីរៀលបងខ្ញុំយកពីកំប៉ុងឆាតចុះទៅអូសំណប់ចិត្តមីនីរៀលចាំតិចណាសំណប់ចិត្តណាតាមខ្លួននេះខ្ញុំជាជាស្រ័យសម្រាប់គូស៊ីខ្លាំងអរគុណសំណប់ចិត្តអូខេតោះបងប្អូនរួមទាំងអស់គ្នាណាប្រម៉ូសិនសារាសម្រាប់ខូស៊ីថែមប្រេងបលៃសេះស្អាតរំលាយខ្លាំងក្បាលពោះព្យាបាលសង្វាជួយបងហើយថែមពិសេសមែនតើបងណាថែមលេការពីដំណាក់ថ្ងៃពីលើទៀតចាថែមលេការពីដំណាក់ថ្ងៃពីលើទៀតរយៈពេលតែថ្ងៃនេះថ្ងៃស្អែករួមរាល់ណាសម្រាប់ថ្ងៃនេះថ្ងៃស្អែករួមរាល់ទាំងអស់គ្នាសម្រាប់ថ្ងៃនេះនៅថ្ងៃស្អែកលក់បង្ហើយស្តុកណាលក់បង្ហើយស្តុកតោះនេះចាបងតេសារ៉ាសម្បត្តិគូស៊ីសារ៉ាសម្បត្តិគូស៊ី2កំប៉ុងតម្លៃ76 ដុល្លារបងណាសារ៉ាសម្បត្តិគូស៊ី2កំប៉ុងតម្លៃ76 ដុល្លារថែមសាប៊ូអូលីជូនម្ដងប្រេងបលៃរំលាយខ្លាំងក្បាលពោះជូនមួយតែនតែនតែន UV ជូនម្ដងទៀតអូហូ UV ថែមជូនមួយដបទៀតបងសម្លាញ់លឿនលឿនបងណាលឿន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 ប្រេងបលៃម្ដង25ដុល្លារថែមអូលីម្ដងណានេះប្រេងបលៃម្ដង25ដុល្លារថែមអូលីម្ដងប៉ុន្តែបងទិញសារ៉ាសវត្តគូស៊ីទៅជាទៅដោះស្រាយបញ្ហាជំងឺណាទៅដោះស្រាយបញ្ហាជំងឺដងបាទបងប្អូនបានយ៉ាងងាយបងប្អូនពុកម៉ែដែលមានរឹតដោបាតដោះសាច់ច្រមុះដុំគីឈឺក្បាលលះលាយអស់កម្លាំងសារក៏ខ្ចោះរាំងរដូវចុកពោះពេលមករដូវសារ៉ៃសម្បត្តិគូស៊ីណាពូកែណាស់កាន់តែញ៉ាំសាច់កាន់តែស្អាតថ្មីជាងវែកងាយចាស់តោះបងអូសានពិសាដាធ្លាប់មានពីមុនមកបងណាគូស៊ី2កំប៉ុងបងគូស៊ី2កំប៉ុង76ដុល្លារបងណា2កំប៉ុង76ដុល្លារថែមសាប៊ូអូលីម្ដងថែមប្រេងបលៃរំលាយខ្លាំងក្បាលពោះជូនមួយក៏ត្រឡប់នេះថែម UV ជូនមួយដបណា UV ជូនមកប្រអប់ថែម UV ជូនមួយតិបបងប្អូនណា UV ថែមជូនមួយតិបបងសម្លាញ់បងថាមេងថៃធូមេងថៃចង់ឲ្យចាមានប្រម៉ូសិនថែមប្រេងបលៃរហូតរហូតរហូតគេបាក់ប្រាទេអូខេតោះណាម៉ាមីណារីសានសម្លាញ់ខាងណាបងអើយសាប៊ូអូលីវចាអូក៏ស្នប់ចាអូលីវណាក៏ស្នាញ់ដែរស្នប់ចាណាមេងហើយស្នប់ចាគូស៊ី2កំប៉ុង76ថែមប្រេងបលៃរំលឹកខាងក្បាលពោះថែមមួយថែមសាប៊ូអូលីវម្ដងពិសេសមែនតើណាត្រមៀបងណាថែម UV ការពារណាថ្ងៃថែមជូនមួយទៀតប្រម៉ូសិនសម្រាប់ថ្ងៃនេះនឹងថ្ងៃស្អែកចាឃើញយកអវ៉ាន់ឲ្យសោះម៉ាក់គីមសៀងឆាប់ចូលពេលស្នាប់ចិត្តឥឡូវបងមើលប្រម៉ូសិនឈុតធំចាបងតែជូនច្រើនពេលស្នាប់ចិត្តណាតានេះឈុតធំនេះ
បងនេះឯងឡើងមើលប្រមោទទៅឈឺពោះកំប៉ុងណាឡើងជាអាស៊ីតប៉ាកែណាបងម្ដាមលីឡើងជាអាស៊ីតប៉ាកែតោះអូហូយអូពីសែបងពីសែស្អីក្មូលចាខ្ញុំរឹតបានតែ10នាទីទេប្រេងបល័យសម្រាកូនបានមួយខែកន្លះលៀបប្រេងបល័យបាន6ថ្ងៃក្បាលពោះរៀបស្មើជាងមុនហើយបាត់សង្វាខ្លះខ្លះហើយអូហេកែម្លេះបងណារីកូកូរឹតតែ6ថ្ងៃទេជប់ជប់ម៉ៃខ្លាំងខ្ញុំទៀត6ថ្ងៃ10នាទីទេណាបងប្អូនអូហូខ្លាំងមែនតែនអីឡាកន្លះម៉ោងខ្លាំងមែនតែនបងថតសិនគាត់សម្រាកូនបានមួយខែកន្លះណាខ្ញុំសូមអាន feedback គាត់ម្ដងទៀតអស់ចាំបងចាបងណារីកូកូខ្ញុំរឹតបានតែ10នាទីទេប្រេងបល័យសម្រាកូនបានមួយខែកន្លះលៀបប្រេងបល័យបាន6ថ្ងៃក្បាលពោះរៀបស្មើជាងមុនហើយបាត់សង្វាខ្លះខ្លះហើយអូយគាត់បងសំឡាញ់ប៉ាកែបងណារីប៉ាកែណារីកូកូបងមានអារម្មណ៍ថាប៉ាកែអត់ប៉ាអត់កែទៀតតលះប៉ាអត់កែទៀតបងមិនមានអារម្មណ៍ថាប៉ាកែទេរឹត6ថ្ងៃសៀបក្បាលពោះហើយបាត់សង្វាមិនមានអារម្មណ៍ថាប៉ាកែទេបងបងមួយម៉ៅណាបងប៉ាកែខ្លាំងទេបងហើយលឿនណាបងមានអារម្មណ៍ថាប៉ាកែខ្លាំងទេបងអូហូប៉ាកែខ្លាំងណាបងណាឃើញអត់អញ្ចឹងពិសេសមែនតើអាសាតែទិញឃូស៊ីចាពេលនេះឥឡូវនេះមកនេះបងធីវីឆាប់ចុះផេសណាប់ទៀតគឺយើងថែមប្រេងបល័យម្នាក់ខ្លាំងក្បាលពោះបំបត្តិសង្វាជួយបងប្អូនមួយភ្លាមយូវីល្អប្រណណាចាបងបោការបោការសំណប់ចិត្តអូនក៏ថាយូវីល្អប្រណណាម៉ាក់យូវីអរគុណបោការបោការសំណប់ចិត្តអូនតោះអឺមើល feedback នេះសិនអឹម feedback បោះអឺបោះគាត់ឲ្យបងនេះអីគេមិញអូលីវល្អខ្លាំងណាស់ហ៎ម៉ាមីអូម៉ាមីម៉ាមីម៉ាមីឲ្យ feedback ថាសាប៊ូអូលីវល្អខ្លាំងណាស់នេះនេះនេះម៉ាមីណារីអាអូលីវនេះនេះនេះអូលីវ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 ខ្ញុំសានសម្ដែងសាប៊ូអូលីវខ្លាំងណាស់បងមករាស្ដីបងមករាឆាតចូលផេសំណប់ចិត្តអូនបងមករាឆាតចូលផេបងសម្លាញ់ចិត្តបងយកចិត្ត6អូហូយបងមករាអតិជនច្រើនតិចណាស់បងសំឡាញ់ចិត្តអូនរឹតអឺម៉ាសាប្រេងបល័យឲ្យរឹតហ្គែនមិនស្រក់ស្នាប់ចិត្តបើរឹតតែហ្គែនមួយអត់ស្រក់ទេចាបើគ្រាន់តែរឹតហ្គែនមិនងាយស្រក់ទេតែបើថារឹតប្រេងបល័យឲ្យរឹតប្រេងបល័យនេះឲ្យមករឹតហ្គែនម៉ែអស្ចលឿនណាស់ណងរឹតប្រេងបល័យឲ្យណាឲ្យគ្រប់15ទៅ20នាទីឲ្យលមោះជិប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 រឹតហ្គែនទៅម៉ែអស្ចលឿនណាស់បងនិយាយមែនស្រក់លឿនសាហាវហ្មងបងណាស្រក់លឿនសាហាវហ្មងតោះតាមអាប់ចិត្តតោះប្រមោសានតារាសម្បត្តិខុសស៊ីតោះអូនលើកជូនបងប្អូនម្ដងទៀតណាឈុតធំចាបងនេះនេះបងនេះនេះឈុតធំមកណាប្រមោសានថ្ងៃនេះថ្ងៃស្អែកប្រមោសានថ្ងៃនេះថ្ងៃស្អែកបងសម្ដែងណានេះអូអូនដាក់អត់ទៀងរឿងឡើងគីឡូអូនខុសស៊ី4កំប៉ុងខែមួយខ្លះអូនលេងចាំទីសម្បត្តិចិត្តនេះអូហូយស្រងសក់ឲ្យយើងបងឆាតាមជួយបងស្រីសំណប់ចិត្តអូអតីតជនច្រើនណាសំណប់ចិត្តអភ័យទោសរងចាំតិចទៀតណាសំណប់ចិត្តណាតោះនេះសារ៉ាយសមត្ថខូស៊ី4កំប៉ុងណានេះសារ៉ាយសមត្ថខូស៊ី4កំប៉ុង152ដុល្លារសារ៉ាយសមត្ថខូស៊ី4កំប៉ុងតម្លៃ152ដុល្លារបងណាហូបបាន4ខែទៅ1ខែ
ហេងបល័យមួយថែមអូលីម្ដងចាយកឆាចូលផេកអើគូស៊ីបោះប៉ុ152ឡាហូបបាន4ខែទៅ1ខែហូបបាន4ខែទៅ1ខែថែមថែមប្រេបល័យរំលែកខ្លាញ់ក្បាលពោះថែមជូន1 1រាជនីស្បៃសខាត់ស្បៃសថែមជូន1 1ម៉ាសឡាយសម្បជាបាជ្រួយឯកទេសមុខសស្គូថែមជូន1 1សាប៊ូអូលីវស្ដាច់សាប៊ូថែមជូនបង2ដុំ2ដុំពិសេសជាងគេថែម UV ជូន1ទៀតអូហូពិសេសមែនតើបងណា UV ថែមជូនបង1ទៀតសំណាប់ចាក់ UV ថែមជូនបង1ទៀតសំណាប់ចាក់សួរឆ្លងជាងមកអូខមមិនច្រើនអូនបងឡាយពីផេសំណាប់ចាក់ណាឆ្លងកលេឲ្យវាកាត់ឲ្យរាជារបួសគឺលៀបបានបងណាប្រើបានសំណាប់ចាក់ចាមេថែសំណាប់ចាក់ចាអូលអឺពេញបល័យមួយអូលីម្ដង25ដុល្លារសំណាប់ចាក់ចាមេថែបងរត់សំណាប់ចិត្តឆាតចុះភ័យបងរត់បងរត់ឆាតចុះភ័យសំណាប់ចិត្តតោះអូខេអញ្ចឹងនេះប្រម៉ូសិនសម្រាប់សម្បត្តិគូស៊ីឥឡូវបងទិញ2កំប៉ុងក៏បានដែរនេះ2កំប៉ុងនេះ2កំប៉ុង76ឡាបងណា2កំប៉ុង76ឡាថែសវូលេម្ដងភ័យប្លែរំលែកខ្លាញ់ក្បាលពោះ1តែនតែនតែថែ UV ជួយមួយទៀតអូហូពិសេសមែនតែបងណា UV ថែមួយទៀតសំណាប់ចិត្តអូហូមកថប់ពីបេទេអូអូអីយ៉ាពូកែមែនតែរួយដៃបន្តិចទៅទីគ្នាទេបងមកខ្ញុំជាម្ចាស់ brand ចុកដៃចង់ងាប់យំមិញណាពូកែមែនតែរួយដៃបន្តិចហើយខ្ញុំលៀបទៅរមាស់តិចតិចទេខ្ញុំលៀបហើយរត់ game 6ម៉ោងអូយពូកែចាំឯបងបងណារីកូកូបងណារីកូកូស្នប់ចិត្តថតថតថតកូសិនមូតាចេមូមូអ៊ឺអ៊ឺតោះអាសូមថតវីដេអូ feedback តបតោតបតោចាបងសួរតបសក់អូននេះ live ពីទូរស័ព្ទណាប់ចាអូសំណប់ចិត្ត live ពីទូរស័ព្ទនេះនេះនេះតាមបងឥឡូវយើងអាន feedback delay សិនណាបងណារីកូកូគាត់ comment ថាខ្ញុំរត់តែ10នាទីទេសម្រាប់កូនបានមួយខែកន្លះលៀបប្រេងបល័យបាន6ថ្ងៃរត់ក្បាលពោះរៀបស្មើជាងមុនហើយបាត់សង្វាខ្លះខ្លះហើយអូហូពូកែណាស់បងអារីកូកូផ្សាយផ្ទាល់តែម្ដងបងអូនណាផ្សាយផ្ទាល់តែម្ដងគាត់រត់ប្រេងបល័យនេះនេះអស់មកអស់ដល់មិញមកអស់នេះបងអូនណានេះគាត់រត់ប្រេងបល័យគាត់ឆ្លងតលេបានមួយខែកន្លះហើយបងអូនណាមួយខែកន្លះហើយណាគាត់រត់ប្រេងបល័យ6ថ្ងៃណាក្បាលពោះគាត់ឡើងរៀបស្មើហើយសង្វាបាត់ខ្លះខ្លះទៀតអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនប្រេងបល័យនឹងសង្វាពូកែណាស់ហើយសក់ខ្លាញ់ក្បាលពោះពូកែមែនតើណាដល់ឥឡូវយើងមើលគាត់រត់យ៉ាងម៉េចអូខេមើលពី3នេះបងប្អូនណានេះគាត់ខមមិនថាពូកែមែនតែរួយដៃបន្តិចបងប្អូនណាពូកែមែនតែរួយដៃបន្តិចខ្ញុំលៀបទៅរមាស់តិចតិចទេហើយខ្ញុំលៀបហើយរត់ហ្គេម6ម៉ោងអូហូចាដូចបញ្ជាក់ជូនបងប្អូនណារត់ហើយរត់ហ្គេមសក់លឿនណាដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងពេលយប់បងប្អូនម៉ាសាហើយបងប្អូនគេងទៅពេលយប់ម៉ាសាហើយអោពេលយប់ម៉ាសាហើយគេងពេលព្រឹកម៉ាសាហើយរត់ហ្គេមមួយថ្ងៃ2ដងម្ដង15ទៅ20នាទីម្ដងរត់15ទៅ20នាទីចារត់2ដងណារត់យប់រត់ថ្ងៃរត់ព្រឹកម្ដង15ទៅ20នាទីរត់ឲ្យដល់គឺរមាស់ឈិបហ្នឹងគឺពូកែណាបងប្អូនណាពូកែមែនតើមួយអាទិត្យទៅ10ថ្ងៃទៅកន្លះខែទៅមួយខែស្រក1លេខ2លេខ3លេខ4លេខឯងបងប្អូនណាក្បាលពោះដល់ស្រក់ឯងអរគុណចាបងប្អូនពេញបល័យរំលែកខ្លាញ់ក្បាលពោះ
ប្រេនយូលីនសម្រាប់ធម្មជាតិជាបាសង្វារឹតខ្លួនលាបមកតួខ្លួនគឺសាច់ចាំផ្នែកជីវៈងាយចាស់ពូកែមែនតើអរគុណច្រើនបងប្អូនរួមប្រមូលសិនតែតែជើងទេតាបងប្អូនតាតាបងតាចឹងបញ្ជាក់បងណាលក់ជូនបងប្អូនតែពីថ្ងៃទេថ្ងៃនេះនិងថ្ងៃស្អែកថ្ងៃនេះនៅថ្ងៃស្អែកតើសម្រាប់ចិត្តសារាយសម្បត្តិគូស៊ីសម្រាប់បងប្អូនមានបញ្ហាគិះបងណាកុំបោះសង្ឃឹមជួយបកកាយលេខ1ណាមុននឹងបងក៏ខមមិនសុខគេជឿបង្កាត់មែនទេចាំបងមួយបងហ្គេតហ្នឹងខ្ញុំចេះពាក់ហ្នឹងបងហ្គេតមកខ្ញុំហ្នឹងអឺមិនហ្នឹងក៏មិនសុខថាគេជឿបង្កាត់ឬក៏អត់ចាំបងសម្លាញ់បើមិនជឿមិនបកកាយខ្ញុំអត់និយាយបងណាសារាយសម្បត្តិគូស៊ីជួយដោះស្រាយបានគ្រប់បញ្ហាជំងឺគេខ្លះជំងឺណាដែលគេប្រើទៅជាខ្លះគឺខ្ញុំនិយាយតាមហ្នឹងបងណាបើបងក៏មិនសុខខ្ញុំប៉ះចាំជំងឺហ្នឹងមកទៅជួបមិនដឹងទេបងបងតាមដានខ្ញុំឡាយមួយខែទៀតណាមើលពីដែរចាំបងគាត់មិនតបទៅជាក់បងអាចតាមមើលការឡាយរាល់ការឡាយវីដេអូសុទ្ធតែមានភឿតែគាត់បានប្រើស្រ័យស៊ីទៅបាជាគាត់ចូលមកបន្តពីបែកណាអញ្ចឹងប្រម៉ូសិនពិសេសបងសម្រាប់អ្នកមានបញ្ហាដុំគីសុំកុំអស់សង្ឃឹមគេដែរស្បងគេស្ដាប់គេកន្លែងណាក៏ដោយស្រ័យសមុទ្រគឺជួយដោះស្រ័យបានចាស់ពូកែណាឯឡើយមើលប្រម៉ូសិនឡើងវិញបងណាលក់ជូនតែ2ថ្ងៃទេថ្ងៃនេះនឹងថ្ងៃស្អែកបងណាតាខូស2កំប៉ុងតម្លៃ76ដុល្លារបងហូបបាន2ខែទៅ3ខែការថែមគឺពិសេសមែនតើបងឃើញស្រាប់បងណាមុននឹងគឺថា Facebook ក្តាក់ដែរហើយតែម្ដងអ្នកមានបញ្ហាក្បាលពោះធំមានសង្វាប្រេងបន្លែសាច់ចាំរំលែកខ្លាញ់ជួយបានបកកែលេខ1បងណាអញ្ចឹងសារាយគូស៊ី2កំប៉ុង76ថែមប្រេងបន្លែសាច់ចាំរំលែកខ្លាញ់ឯ1សបួរលឿនម្ដងកាដូអាំងប៉ាវពិសេសថែមពេកហើយផ្សាយផ្សាយយ៉ាងនេះវាផ្សាយឡើងខ្ទាតប្រេងបន្លែទៅដល់ផ្ទះខាងមុខម៉ាមីណារីណាញ៉ាំស្រ័យសមុទ្រគូស៊ីហើយបងឯងទៅញ៉ាំស្រាញ៉ាំបាយអត់ចេះអងងាយសម្បត្តិអត់សម្បងឯអូនតាបងណារងយកស្រ័យឈុតធំឆាតចូលពេកសម្រាប់គេអូនបងណារងឆាតចូលពេកចាអឺគាត់ឈឺរ៉ាំរ៉ៃមកពីការគាត់អឺឈីមបូយិនអូនអាហ្នឹងចាយប្រាក់ត្រង់ណាយើងមានអតិជនគាត់គ្រូថ្នាក់ចរាចរណ៍ទៅគាត់បាត់ការចងចាំគាត់ញ៉ាំស្រ័យសមុទ្រគូស៊ីទៅគាត់ចាំបានតិចតិចហើយគាត់និយាយបានចាបងចំពោះឆាតចូលពេកអាហ្នឹងចាយប្រាក់តាមត្រង់ណាចាចាក់សាក់លបងបានអូនសាក់លបងចាឬដងបាតបងស្វត់ហើយអូនអូយជួយជុំមើលឈ្មោះបងសិនខឿនឯយើងខឿនសកខឯងខឿនរីឬដងបាតបងស្វត់ហើយអូនចាអរគុណបងសម្លាញ់ពីអ្នកបងបានហើយសាវីទិញឲ្យបងស្អាតអរគុណសំណាប់ចាពីអ្នកបងបានហើយពីអ្នកបងបានហើយគិតសេវាគិតទីទួសំណាប់ចាប់ណាអូខេរស់រាល់ប្រម៉ូសិនទាំងអស់គ្នាបងប្អូនណាដល់គាត់មានពីមុនមកទេឥឡូវមើលអត់ដែរមានប្រម៉ូសិនហ្នឹងទេតាំងពីដើមមកបងណាប៉ុន្តែនេះខ្ញុំលក់ថ្ងៃចូលឆ្នាំចិននេះព្រោះស្អែកសែនទៅអត់ស្អែកគឺសែនចូលឆ្នាំចិនហើយអញ្ចឹងខ្ញុំលក់ថ្ងៃចូលឆ្នាំចិនឯងបងសំណាញ់ណាចាអត់ដែរមានប្រម៉ូសិនហ្នឹងពីមុនមកឯងអញ្ចឹងបងប្អូនរស់រាល់ទាំងអស់គ្នាណាទិញតាន់មិនតាន់ហាមជេអូនប្រម៉ូសិនថ្ងៃនេះថ្ងៃស្អែកប្រម៉ូសិនថ្ងៃនេះស្អែកថ្ងៃស្អែកទិញគូស៊ី2ថែម3ទិញគូស៊ី4ថែម6តាឥឡូវមើលប្រម៉ូសិនដល់ថ្មីបងណាសារាយសមុទ្រគូស៊ី2កំប៉ុងតម្លៃ76ដុល្លារថែមប្រេងបន្លែសាច់ចាំបន្លែខ្លាំងជាបានសង្វាយ1សាប៊ូអូលីវដុំមកបាត់បញ្ញាគ្រប់ប្រភេទដកខ្លួនបាត់បញ្ញាកងស្រែឲ្យទូរមាស់ខ្លិនខ្លួនខិនគ្រៀកមឹងខ្នងឲ្យ1កាដូពិសេសអាំងប៉ាវសម្រាប់ថ្ងៃចូលឆ្នាំចិនសេស៊ីគ្រីម UV ការពារកម្ដៅថ្ងៃតម្លៃ35បាន2ខែជូនបងប្អូន1ពីលើទៀតអញ្ចឹងបងទិញគូស៊ី2កំប៉ុងថែមយូលីនដល់តែ3មុខបងណាប្រម៉ូសិនអាំងប៉ាវពិសេសសម្រាប់បងប្អូនអតិថិជនជាទីស្រឡាញ់ទាំងអស់គ្នាណាអូនេះគូស៊ី2កំប៉ុងតាមីណូអានេះឈុតជាបាប្រហោងណាឈុតបដោសាច់មុខអូននេះចានេះមេជីកសេរ៉ូមសាច់ចាំ
អស់ស្បូលាវម៉ាស់ស្រាយហ្នឹងឈុតព្យាបាលមុខប្រហោមុខខ្មុនណាបដោះសាច់មុខឡើងវិញពើមាស65 4មុខនឹង65ឡាពើមាស4មុខ65អូខេតាតាអូខេបងប្អូនហាស្អីអត់ដឹងទេបងបងចាំពួកបងសាំអូខេតាចឹងអូខេតាសរាយសមត្ថគូស៊ីបងណារួចរាល់ទាំងអស់គ្នាប្រម៉ូសិនមិនដែលធ្លាប់មានពីមុនមកសរាយសមត្ថគូស៊ី2កំប៉ុងបងប្អូនណាបងប្អូនពុកម៉ែដែលមានជំងឺរាគដងបាទរាគដងបាទដកសាច់ច្មោះដកសាច់ច្មោះដងគីដងគីគីសដនគីសដនគីស្បូនគីស្បូនគីមតួខ្លួនគីមតួខ្លួនគីកន្លែងណាកដៅកន្លែងណាកដៅរះរដូវរះរដូវចុកពោះពេលមករដូវចុកពោះពេលមករដូវហឺតហឺតម្រេងម្រេងឈឺក្កែពោះវៀនឈឺក្កែពោះវៀនលើសជាតិអាស៊ីតលើសជាតិអាស៊ីតឈឺសន្លាក់ឈឺសន្លាក់ស្ពឹកដៃស្ពឹកជើងស្ពឹកដៃស្ពឹកជើងសរាយសមត្ថពូកែពូកែលើមួយនឹងការជួយទាស់រីរៃក៏ពូកែរត់ពូតាក់ពូកែបងប្អូនណាចាបាត់ជើងមកឈាមសរាយសមត្ថគូស៊ីពូកែអូយពូកែណាស់សូយ៉ាណាបាត់ជើងមកឈាមសរាយគូស៊ីពូកែចាអើយកតែប្រេងបល័យ1 25ថែមអូលីម្ដងបើប្រេងបល័យ1 25ដុល្លារថែមអូលីម្ដងចាតោះអញ្ចឹងសម្រាប់ជំងឺដែលខ្ញុំរៀបរាប់ខាងលើអូយអូយស្ពតអូយស្ពតធូរអូយម៉ាក់យាយយំដល់ទូរស័ព្ទអំពកផងយាយទូរស័ព្ទបងប្អូនចានារីខ្មែរបងប្អូនណាបងប្អូនចង់ឃើញនារីខ្មែរចាគាត់ប្រជានារីខ្មែរចាងាប់ប្លាក់ធ្ពណ៌បងតាមអីក្រែមអូគណិកណាចាគាត់អូយុំឡើងទឹកដក់ក្នុងភ្នែកកូនណយុំឡើងទឹកដក់ក្នុងភ្នែកណតោះបងប្អូនចានារីខ្មែរទេចាគឺថាអាយចាជីកមកគឺថាសពតអីហ្នឹងគឺជាមកនារីខ្មែរបងណាហើយមុខយើងចឹងតែអសមឯងភ្នែកអត់ទូចណាបើពាក់កាអីហ្នឹងអូយកក់មកគេថាទូចអូយអូយអញអើយស្គួតចាហ៎បងមកស្គួតណាអីគេតាមដានរອບឆ្នាំមិនដែលបានជួយទិញបងទេតែជួយណែនាំគេទិញអឺចង់បានឈុតមុខអរគុណសូនីតាអរគុណអរគុណសូនីតាអរគុណអាឡាក់ស៊ីចមោះពូកែលេខ1 17អាឡាក់ស៊ីចមោះពូកែណាបងប្អូនណាអាឡាក់ស៊ីចមោះពូកែខ្លាំងសាធុគាត់មិនផ្សួរសាធុអាឡាក់ស៊ីចមោះដល់សាច់ចមោះពូកែ17សាធុអឺសម្រាប់បងប្អូនដែលមិនទាន់ជឿជាក់បងតាមដាននិមឡាយសិនណាបងតាមដាននិមឡាយឲ្យបានមួយខែសិនបងប្អូនណាចាអឺទីគាត់តែគំនិតសួរថាគេជីបប្រកាសឬក៏អត់ប្រកាសប្រកាសក៏អត់មានផោះតាងអីដើម្បីមកសូមបងខ្លួនឯងមានផោះតាងអីណាអឺដែលប្រាប់ថាជីផោះតាងគឺមានតែមួយបងពេលខ្ញុំឡាយវីដេអូបងចាំតាមដានមើលតាមានភៀវប្រមាណអ្នកដែលគាត់ចូលមកគំនិតប្រាប់ថាខ្ញុំបានប្រាស្រ័យស្ទីខៅខ្ញុំមកជីបងលេទៅអស់ខ្ញុំលៀបទៅស្បែកខ្ញុំឥឡូវណែនហើយខ្លាលលងអរគុណលេទៅអស់អូយអរគុណបងសម្លាញ់លេទៅអស់អរគុណបងថតថតទូរស័ព្ទដៃហ្នឹងហ៎ចាលេទៅអស់ប្រកាយបងសម្លាញ់លេទៅអស់ល្អបងណាលៀបទៅសបងអូយកូនម៉ែសុំមកខ្លួនឯងខ្លួនឯងខ្លួនឯងនៅស្ងៀមមកទឹកក្រែតាបងប្អូនបងប្អូនបងប្អូនអូសំផៅបែកមួយសិនមើលឯងមើលបងលោកយើងហ៎ខ្ញុំធុញសីតូចហ៎យើងមករំខានគេសីតូចអាយើងនឹងមនុស្សស្ងៀមតាអូខេតាបួកកប៉ុងមកពីកប៉ុងមកអូខេបងតាតាតាខ្ញុំបងខ្ញុំហូបបាន10ថ្ងៃធូរហើយបងអរគុណបងអូយវុធាអរគុណវុធាអរគុណធូរបាញ់អោធូរបាញ់អាជំងឺអីកូនមិនវិញ
ធូរបញ្ហាអីបថាធូរបញ្ហាអីបថាជួយបញ្ជាក់ផងបថាតាឯងលើមកមើលប្រម៉ូសិនមកណាចាំគាត់តែកុំសួរចេះមានផនតាំងអីដែលថាជ្រើនឹងជាណាមានតែជឿជាក់មើលទៅនិយាយតិចមើលផតាំងណាកូនស្រឡាញ់ប៉ាម៉ាក់ឆាតចូលផេសសម្រាប់ជិតចាយផតាំងពេលខ្ញុំឡាយបងកមមិនបងចាំតាមបានមើលការឡាយណាតាកាលខែមួយខែតែនេះថាបងគឺថាឃើញច្បាស់តបតតផ្លែតែបងណាលេងអាប់លៀបទៅស្បៃឡើងតឹងហើយថ្លាលោមថនទៅត្រូវបងថាហើយថាតែតឹងដល់បងលេងទៅអប់នឹងលៀបតែក្មេងជាងវ័យសម្រាប់ចាចាឃើញបងលៀបលៀបចឹងល្អខ្លាំងណាអីលៀបនេះកាត់នេះឈុតមុខមានតម្លៃ65សម្រាប់ចាត់តាអូខេតាចាំសូមមកមើលប្រម៉ូសិនឡើងវិញថ្មីបងណាមកមើលប្រម៉ូសិនលក់ឲ្យបងតែ2ថ្ងៃបងណាឲ្យអាំងប៉ាពិសេសសម្រាប់ថ្ងៃចូលដល់ចិត្តតោះមើលប្រម៉ូសិនថ្មីបងណាចាការពៀមដល់ថ្ងៃតាតារ៉ាឲ្យសម្រាប់ឈូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងហូបបាន2ខែទៅ3ខែសម្រាប់ចិត្តណាកាដូថែមឲ្យពិសេសឲ្យនេះប្រម៉ូសិនជឿទៅថែមប្រេងបន្លែសាច់ចាំរំលីខ្លាញ់ព្យាបាលសង្វាយ1សាប៊ូនឹងឲ្យម្ដងណាប៉ុន្តែលក់ថ្ងៃចូលឆ្នាំចិនកាដូអាំងប៉ាវពិសេសតែអ៊ីឲ្យបងប្អូនណាតែងតែងតែងស៊ីស៊ីគ្រីម UV ការពារកម្ដៅថ្ងៃលាបជាប្រចាំទប់ស្កាត់ការពារកុំឲ្យឡើងចុងអីរយថ្ងៃអនាគតលាបទៅជំនួសម្សៅផាត់ម្សៅត្រងបានយ៉ាងល្អណាបងណាមុខយើងសត្វថ្លារលងមានសំណើមតម្លៃ30ដុល្លារប្រាក់បាន2ខែជាអាំងប៉ាវឲ្យបងប្អូនមួយក្នុងឈុត2កំប៉ុងនេះចាំបងទិញឃូស៊ី2កំប៉ុងបងបានយូលីនដល់ទៅ2ដល់ទៅ3មុខបងណាទិញឃូស៊ី2កំប៉ុងបានយូលីនដល់ទៅ3មុខសម្រាប់បងប្អូនដែលចង់បានសុំឆាតចូលពេកណាលូឲ្យបងប្អូនតែ2ថ្ងៃទេបងថ្ងៃនេះថ្ងៃស្អែកទេបងណាមួយហោអត់ឃើញតបឆាតអូយសំណប់ចិត្តឆាតច្រើនពេកញាប់ចាត់អូយសំណប់ចិត្តអភ័យទោសណាចាំបន្តិចបងប្អូនណាអឺសម្រាប់ការឆាតរៀងយឺតយឺតរៀងយឺតខ្លាំងហ្មងមិនមែនយឺតតិចទេចា៎យឺតខ្លាំងជាងសូមបងប្អូនអឺអភ័យទោសណាសំណប់ចិត្តអភ័យទោសរងចាំបន្តិចសំណប់ចិត្តខូស៊ី2កំប៉ុង76ដុល្លារថែមយូលីនឲ្យបងតាតែ3មុខបងណារស់រាន់បងណាតោះឥឡូវមកចាប់4មិញណាបងផាឡាហ្វូមលៀងមុខក៏ល្អក៏ល្អដែរកូនខ្ញុំលៀងទៅមុខកូនខ្ញុំឡើងរលោកអរគុណបងផាឡាចាអរគុណបងសំឡាញ់ចាអរគុណបងសំឡាញ់អូយហ្វូមលៀងមុខល្អណាស់បងណាចាបងមានសង្វាបាត់សង្វាទៀតហ្វូមដោះដោះមុខកសដោះសង្វាបាត់សង្វាបងណាចាហ្វូមនឹងដោះមុខសមុខបាត់មុនបាត់ស្នាមដោះសង្វាបាត់សង្វាហ្វូមនឹងពូកែណាបងណាហ្វូមនឹងពូកែណាចាតោះឥឡូវមកមើលប្រម៉ូសិនឈុតធំមកចិត្តណាមកមើលប្រម៉ូសិនឈុតធំតោះប្រម៉ូសិនឈុតធំខ្ញុំលើកទៅមកទៅនេះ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 តតតតនេះឥឡូវយកឈុតធំណាលឿនលឿនបងលក់ថ្ងៃនេះឲ្យស្អាតថ្ងៃនេះឲ្យស្អាតសម្រាប់ចិត្តតោះសារ៉ាយសមត់ឃូស៊ី2កប4កប៉ុងណានេះសារ៉ាយសមត់ឃូស៊ី4កប៉ុង4កំប៉ុង152ដុល្លារអសូគីមនួនសូគីមួនចាសំណប់ចិត្តឆាចុះផេសំណប់ចិត្តបងគីមួនតោះនេះសារ៉ាយសមត់ឃូស៊ី4កំប៉ុងមកណា4កំប៉ុង152ដុល្លារបងសំណាញ់4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែហូបបាន4ខែទៅ6ខែថែមថែមប្រេងបលៃសេះស្អាតរំលែកខ្លាញ់ក្បាលពោះថែមជួយបងប្អូន15ដុល្លារថែមជួយ1រាជនីស្បៃសខាត់ស្បៃអសអំបត្តិសង្វា1 25ដុល្លារថែមជួយបងប្អូន1ម៉ាសារ៉ាឯកទេសជាបាជួយមុខសស្គុះណា1ប្រអប់40ដុល្លារជួយបងប្អូន1សាប៊ូអូលីវស្ដាច់សាប៊ូរីមូវមេអាប់កំចាត់មុនបាខ្មៅដុសខ្នងបាត់មុនខ្នងកំបាត់ខ្លួនខ្លួនពូកាយលេខ1 2ដុល្លារ20ដុល្លារថែមជួយបងប្អូន2ចាំក្រោយតែតែតាពិសេសដែលធ្លាប់មានពីមុនមកណាថែម UV ការពេលដល់ថ្ងៃជូនបងមួយពីលើទៀតណឹង
UV កាពីដល់ថ្ងៃ130ដុល្លារបងប្អូនណាថែមជូនបងមួយពីលើទៀតអូហូពិសេសណាស់ច្រើនតែណាប្រូម៉ូសិននេះគឺថែមអុយបងសុផានស្ដាយទិញហើយបាក់អុយសុំទៅបងសម្លាញ់សុំទៅបងសុផានសុំទៅបងតាខ្ញុំទៅទិញផលិតផលបងមិនថាអីទេគឺប្រើលើកដំបងជឿជាក់តែម្ដងអរគុណមកផ្លាអរគុណគ្រូបកាយធំហើយតបតបហើយខំមើលណាយកគ្នាសោះស្រីឯងកូពីយកពីកំប៉ុងឆាតហាក់តបតែអូយស្រីឯងកូពីសំណប់ចាក់ចាំតិចណាស្រីឯងណាសំណប់ចាក់តិចតិចគេតបហើយតាសំណប់ចាក់អូនមាវអូនមាវព្រៃបល័យមកដល់ព្រីដឹកអត់បងអូយអត់ទេសំណប់ចិត្តខែអូលីមកដុំមកភ្លើទៀតអត់ទេណាញ់ទេសំណប់ចិត្តចាតាបងតាជីណាប់ទិញរួចមិញហាអីសំតោះជីណាប់សំតោះជីណាប់ទិញព្រឹកមិញរួចហើយសំតោះជីណាប់អត់ឈុត125ខែមិញសំណប់ចិត្តប៉ុន្តែគឺមាន10មុខចាឈុត125អត់ខែទេប៉ុន្តែគឺមាន10មុខគឺធូរថ្លៃមែនតើចា10មុខតែ125មិញសំណប់ចិត្តចាធូរថ្លៃខ្លាំងណាខ្លាំងមែនតើចាធូរថ្លៃខ្លាំងមែនតើថ្លៃខ្លាំងតែម្ដងចាអូខេតោះអញ្ចឹងសម្រាប់ជំងឺឥឡូវឲ្យសិមូរៀបរាប់ជំងឺសិនតោះណាពុកម៉ែដែលឈឺជំងឺក្នុងរាងកាយហើយចង់ចំណេញខ្លាំងមានប្រម៉ូសិនថែមច្រើនដែលមិនដែលធ្លាប់មានពីមុនមកគឺក្នុងថ្ងៃនេះថ្ងៃស្អែកចាណាគឺមានតែថ្ងៃនេះហើយថ្ងៃស្អែកទេសម្រាប់ច្រើនដែលមានទេតោះបងប្អូននេះនៅថ្ងៃស្អែកគឺជាថ្ងៃដែលពិសេសមែនតើពិសេសពិសាចាបងសុជីយកពីកំប៉ុងតបឆាតបងប្អូនអើយអរគុណសុជីស្នប់ចិត្តចាតាសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាជំងឺនៅក្នុងខ្លួនជាច្រើនមុខសូមកុំអស់សង្ឃឹមសម្រាប់បងប្អូនណាពុកម៉ែបងមានបញ្ហាជំងឺទឹកនោមផ្អែមទឹកនោមប្រៃឈឺសន្លាក់ដៃឈឺសន្លាក់ជើងហើមដៃហើមជើងបងណាបញ្ហាឈឺក្បាលជាប្រចាំរហូតហើយអស់អំណាចក៏ខ្សោយបញ្ហាពុលឡានបងបងស្ត្រីជួបបញ្ហាលោកស្ត្រីរាំងរដូវណាឈឺចុកចាប់ឈឺចុកពោះពេលមករដូវកុំអស់សង្ឃឹមស្រ័យសមុទ្រទូស៊ីជួយដោះស្រាយបានយ៉ាងពូកែបញ្ហាដុំគីគីតែស្បូនគីនឹងសដាត់គីមកទូខ្លួនជួយបានពូកែលេខ1បញ្ហាហាមបាយហាមជើងឬដងបាក់ឬដងច្រមុះដោះសាច់ច្រមុះលក្ខស៊ីច្រមុះបញ្ហាកើតបាយបាយជាតិពូកែលេខ1ក្នុងការជួយបងណាបញ្ហាឈឺក្បាលជង្គង់អស់ខ្លាំងជង្គង់បងណាក៏ស្រ័យសមុទ្រទូស៊ីអាចជួយដោះស្រាយបានយ៉ាងពូកែអ្វីដែលពិសេសវាជួយយើងសាច់ស្អាតខ្មៃជាងវៃបងណាឬដងបាក់ប្រកែមើលអូនសម្លាញ់ឬតងបបកាយមួយអញ្ចឹងមកថាបងខមមិនសួរខ្ញុំប៉ាចាំជំងឺដែរថាស្រ័យទៅជួយបានខ្ញុំប្រហែលតែជួយបានណាជួយបានពូកែថាជួយបានពូកែបាទបងប្អូនខមមិនសួរខ្ញុំប៉ាចាំជំងឺថប់ជួយថាដឹងទេណាដោយបញ្ហាពូកកអញ្ចឹងពីមុនគេសួរខ្ញុំពូកកហូបទៅជាថាដឹងឯងបងប៉ុន្តែឥឡូវនេះបញ្ហាពូកកមានអ្នកហូបទៅជាបានច្រើនទេបងណាសូនីតាអរគុណស្នប់ចិត្តអូហូសូនីតាណែនាំគេបន្ថែមទៀតអរគុណសូនីតាអញ្ចឹងគ្រប់បញ្ហាជំងឺបងខ្ញុំប្រាប់ប្រផបបងទាំងអស់អរគុណសាវីអរគុណស្នប់ចិត្តអរគុណចាំគ្រប់បញ្ហាជំងឺខ្ញុំមិនរាប់មុនដល់ប៉ះចំជំងឺបងត្រង់ណាមួយដែលកំពុងតែមានមកណាតែងយកទៅប្រាត្រីថាអត់ខុសបំណងទេបងណាហើយតែឥឡូវនេះមានប្រម៉ូសិនការថែមពិសេសមានអាំងប៉ាវកាដូឲ្យបងពីលើទៀតបងណាតោះឥឡូវគ្រប់បញ្ហាជំងឺទាំងអស់សូមកុំអស់សង្ឃឹមអ្វីដែលពិសេសមួយទៀតស្រ័យសមុទ្រគូសីយើងកាន់តែហូបធួរយើងសាច់ស្អាតក្មេងជើងវែងមិនងាយចាប់ហ្នឹងណាជំនួយសាច់ជំនួយកញ្ចក់ជំនួយកញ្ចក់អូយជីណប
អូយជីណប់នេះអីអាន feedback ជីណប់ខ្ញុំលាបតាំងពីឡេមកស្អាតរហូតដល់ឡេមេជីកទៀតហើយអ្នកណាក៏ថាមកខ្ញុំស្អស្អាតឬលោកដែរបងអើយល្អណាស់អូយច្រឡែតអរគុណជីណប់ចាត់អូយជីណប់ចំណាយណាស់សម្រាប់ចាត់នេះ feedback យកមេជីកមក feedback feedback ជីណប់អញ្ញាមិនចាំថត feedback អូញ៉ាំអ្នកណាកាត់ខ្លួនបើណាអើយនេះមីខ្មូនេះជីមីជីណប់អញ្ញាមអញញ៉ាំអូនអ្នកណាក៏ថាមកខ្ញុំស្អាតដែរបងអើយល្អណាស់អរគុណជីណប់អរគុណអរគុណដែលជឿជាក់លើមេជីកណាស់សម្រាប់ចិត្តអរគុណសម្រាប់ចិត្តអរគុណមែនតើតោះអូខេអើយសម្រាប់ចិត្តគេលក់អីគេទាំងបងគេទាំងទីដែរអូខេអីឡើយអញអង្គុយអូខេសម្រាប់ប្រម៉ូសិនសិនតោះសម្រាប់ប្រម៉ូសិនមកផ្លែសិនបងប្អូនណាប្រញាប់ខ្លាំងមែនតើព្រោះឲ្យថែមច្រើនខ្លាំងណាស្អែកចូលតាមចិនហីអាយគេសាយណាស់ខ្ញុំអត់មានសាយនេះចាំមើលឆ្នាំមើលមានឆ្នាំណាដែលខ្ញុំផុសអូសាយចូលខ្ញុំចិត្តអត់មានដែរសាយនេះខ្ញុំខ្មែរសុតបងប្អូនណាខ្ញុំខ្មែរសុតបច្ចៈជូនខ្ញុំខ្មែរសុតឪខ្ញុំខ្មែរម៉ែខ្ញុំខ្មែរខ្មែរទាំងអស់ចាទាំងពូជគឺខ្មែរទាំងអស់ជឿចាំមើលតែខ្ញុំតែផុសក្នុងសាយនអីទេមិនដែរឃើញពីណាខ្ញុំផុសសាយអត់ទេជួយខ្ញុំប្រាប់ថាខ្ញុំខ្មែរខ្ញុំខ្មែរបងសម្លាញ់តែខ្ញុំប្រម៉ូសិនជួយបងប្អូនថែមថែមប្រមាណញ៉ាំប្រមាណកំប៉ុងបាត់ឬដងបាត់បងអត់ទៀងអូនអូនអត់ឃើញមានអ្នកយកវ៉ាន់ឲ្យបងចឹងបងឆាតទិញដល់ព្រឹកមេអូយយាយចាស់សំណាក់ចិត្តអូនចាំមើលបុគ្គលឆៃមើលសិនបងអតីតជនច្រើនពេកសំណាក់ចិត្តបងសំឡាញ់បងសំឡាញ់ចិត្តអូនខ្ញុំបានណែនាំឲ្យគេហូបបានធូរពីជំងឺលើឈាមដែរអរគុណបងសំឡាញ់អូយបងប្អូនខ្ញុំគឺចិត្តល្អអញ្ចឹងហឺតបកាយណាហឺតបកាយសំណាក់ចិត្តចាបងប្អូនបកាយគឹមសនឆាតទៅពេលសំណាក់ចិត្តគាត់ណែនាំឲ្យគេលេបលេបឥឡូវនេះគេបានធូរពីបញ្ហាលើឈាមបាត់ទៅហើយសួរឲ្យឯងគួយមិនសុខចិត្តមែនហើយសុខចិត្តបងប្អូនសុខចិត្តអត់លើឈាមអត់ស្រួលទេអត់ស្រួលទេហើយបើស្លាប់មួយជំហៀងខ្លួនរត់ទៅវេទនាទៅវេទនាពិបាកណាតែមិនភ័យទេមិនភ័យទេបងស្លាប់មួយជំហៀងខ្លួនគេញ៉ាំគូស៊ីដើរបានមួយដងវិញចាំអូនច្រើនណាល្អណាស់ល្អលេខ1ចាប្រេងម្ដង25អូនមាវថែមមកលីម្ដងសុខចិត្តណាហឺតបកាយបងយើងមានតារាសម្ដែងប្រចាំក្រុមហ៊ុនតន់ហុនបាធម្មជាតិដែលលេបគូស៊ីជាហឺតមែនហើយអាតួប្រុសមើលអាក្រក់ជាងគេហ្នឹងហ្នឹងហើយអាមួយណាលេបតួអាក្រក់ជាងគេហ្នឹងហ្នឹងហើយបងពីណាគេតួពីណាគេតួអាក្រក់ជាងគេប្រចាំក្រុមហ៊ុនហ្នឹងហ្នឹងហើយហឺតបកាយណាស់គាត់ជីហើយបងបកាយបួនការជួយគឹមគឹមសួរមិនឆោអូសំតោបងគឹមគឹមញុំឡាយទូរស័ព្ទច្រើនបងចាបងគឹមគឹមញុំឡាយទូរស័ព្ទច្រើនណាស់បងណាយើងតបខមមិនអស់ឲ្យបងសំឡាញ់ខមមិនច្រើនពេកបងសំឡាញ់ចិត្តអត់ឃើញតបចានទាំងអូនអើយបងតួនលោកកាទៀវនៅក្បាលថ្នល់បងសំឡាញ់ខំឆាតច្រើនពេកបងអភ័យទោសណាខ្ញុំលើកម្រាមដៃ10សូមអភ័យទោសទៅកាន់ភ្ញៀវកិត្តិយសទាំងប្រុសទាំងស្រីបងប្អូនណាចាការតបឆាតគឺសូមយឺតការលើកទូរស័ព្ទគឺរៀងរឿងពិបាកលើកទីសាអតិជនចានបងប្អូនណាអភ័យទោសមែនតើអតិជនចានយើងសូមអភ័យទោសពីសំណាក់ភ្ញៀវកិត្តិយសទាំងចិត្តទាំងឆ្ងាយមកលើកម្រាមដៃម្ដងទៀតសូមធ្វើការអភ័យទោសទៅកាន់ភ្ញៀវកិត្តិយសទាំងចិត្តទាំងឆ្ងាយចំពោះការតបឆាតពេកយឺតចំពោះការលើកទូរស័ព្ទយឺតឬក៏មិនបានលើកទូរស័ព្ទដោយសារអតិជនច្រើនពេកបងប្អូនណាចាអភ័យទោសមែនតើបងបងបងដូសាច់បងពងកបងបើកបងស៊ីណេតកក់បងបងស៊ីណេតកក់បងសម្លាញ់ស៊ីណេតកក់បងតែបងណាតាអូយនឹងពេលវេលលុយឯអូនសារឿមគៀសារឿមនៅភ្នំពេញមិនវេលលុយឯបើនៅភ្នំពេញគេឲ្យឯងវេលលុយមានតែចោលចោលបោកឯអូនជឿចាយគៀសារឿម
បើនៅភ្នំពេញណាគេប្រាប់ណៃថាវេលុយហ្នឹងមានចោលឯងបើសិនជាក្រុមហ៊ុនពិតប្រកាសលួអវ៉ាន់ពិតប្រកាសនៅពេញគេវេលុយឯងអត់វេលុយសំណាក់ចិត្តណាចាដឹកអវ៉ាន់ទៅដល់កន្លែងគឺយកលុយពីភ្ញៀវតែម្ដងតោះសម្រាប់ពុកម៉ែដែលឈឺរដូវបាតឬដងបាតដងគីឬដងបាតដោះសាច់ចំមកដងគីឈឺក្បាលរហូតហើយអស់កម្លាំងអាសាកុកចោលរាំងរដូវជុកពោះពេលមកដល់ដោះសាញ់ពងកបកែបងចាបងផាឡាអរគុណផាឡាសម្រាប់ការសរសើរគុណផាឡាបងអាណានបងមែនផ្ញើបាត់អញ្ចឹងមែនអត់ផ្ញើអូនរៀងយឺតយ៉ាងទីពៅមានអាណានឆាចូលផៃពៅអូនឯងទិញពីខាងណាតេតទៅខាងនោះសំណាប់ចិត្តអាណានអាណានណាទិញពីខាងណាតេតទៅខាងនោះជាបន្តពៅមានសំណាប់ចិត្តតែរៀងយឺតតិចហើយបងប្អូនអវ៉ាន់គឺយឺតទាំងអស់គ្នាចាការលើកទូរស័ព្ទក៏យឺតចាការឆាតក៏យឺតគឺយឺតទាំងអស់ដោយសារអតិជនច្រើនពេកសំណាប់ចិត្តណាតោះអញ្ចឹងបើសិនជាបងមានជំងឺក្នុងរាងកាយបងចង់ឲ្យសុខភាពបងល្អបងចង់ជៀសពីជំងឺបងចង់សាច់ស្អាតគ្មានជំងឺវែកងាយចាស់ណាសរាយសម្បត្តិគូស៊ីខ្ញុំបញ្ជាក់ជូនអញ្ចឹងណាកាន់តែញ៉ាំស្អីគេអូអាគូភ្នែកក្រោមយើងឆ្ងល់មិនឃើញភ្នែកខាងក្រោមតាបងសារ៉ាយសម្បត្តិគូស៊ីកាន់តែញ៉ាំសាច់កាន់តែស្អាតគ្មានជំងឺវែកងាយចាស់ខ្ញុំឆាតចូលពេទ្យសម្បត្តិធម្មជាតិអត់ឃើញតបទេបងអូយសូរីណាសំណាប់ចិត្តហើយបងប្អូនណាអភ័យទោសតបឆាតយឺគ្រប់ភេទទាំងអស់បងណា4ភេទ5ភេទ5ភេទគឺតបឆាតយឺទាំង5ភេទសំណាប់ចិត្តណាភេទទាំង5គឺយឺទាំង5សំណាប់ចិត្តណាអភ័យទោសអូអភ័យទោសសំណាប់ចិត្តសំណាប់ចិត្តចែណារៀងរដូវចុះពោះពេលមកដល់ចូលមកបងណាធ្លាក់សរំរាយចូលមកបងដងគីចូលមកបងចូលមកបងគីស្ដាំងគីស្បូនចូលមកបងចូលមកបងណាបងប្អូនរដូវបាតធ្លាក់ឈាមបាត់ជើងមកឈាមដោះរិចស្គុយណានេះចូលមកបងចាចូលមកដោះសាច់ចំមកដោះសាច់កំពង់កចូលមកបងចូលមកបងសង្វាងព្រែកកតុយថ្លែព្រែកចូលមកបងចូលមកសំចិត្តឈឺកាពះឈឺវៀនឡើងជាតិអាស៊ីតលើជាតិអាស៊ីតអឺឈឺដៃឈឺជើងស្ពឹកដៃស្ពឹកជើងចូលមកបងចូលមកណាជឿជាក់ចាំតែបងមិនជឿជាក់តាមដានសិនចាមិនជឿជាក់បងតាមដានការឡាយមួយខែពីរខែបីខែសិនបងណាចាបងមើល feedback សិនសម្រាប់អ្នកគេគេឲ្យ feedback ប្រហែលអ្នកគេឲ្យ feedback រងថ្ងៃអត់ណាកាពះវិញគេឲ្យ feedback អត់ឬដងមកគេឲ្យ feedback អត់ហើយគេឲ្យ feedback អត់សវាងព្រែកកតុយខានព្រែកគេឲ្យ feedback អត់ណាមានអ្នកជំងឺគេឲ្យ feedback ពិតប្រកបមែនអត់បងឃើញ feedback ហើយបងជឿជាក់ចាំតែបងណាចាប៉ុន្តែថ្ងៃនេះឥឡូវនេះម៉ោងនេះពេលនេះណាស់ខ្ញុំសូមប្រម៉ូសិនឲ្យច្រើនច្រើនសម្រាប់អតិជនខ្ញុំទាំងចាស់ទាំងថ្មីសម្រាប់អ្នកដែលជឿជាក់អរគុណពេញហេអរគុណអ្នកដែលជឿជាក់អូនអរគុណអតិជនម៉ាក់ខ្ញុំហូបជាល្អណាស់តែពេលឈប់ហូបឈឺវិញអតែពេលឈប់ហូបឈឺវិញគាត់ឈឺគេអូនបើសិនជាគាត់ហូបឧទាហរណ៍ចេះអូឧទាហរណ៍គាត់ឈឺស្លាក់ណាស់ឬក៏លើឈាមអូនមិនមែនគាត់ហូបហើយបាត់រណៃឈប់ឲ្យគាត់ឈប់វិញហើយអត់ឈឺមកវិញទេអូនណាចាបើសិនជាគាត់ហូបហើយជាអូនឯងទៅឲ្យគាត់បន្តហូបតិចតិចអានឹងមកសុខភាពល្អព្រោះសារ៉ាយសម្បត្តិគូស៊ីជាអាហារប៉ុនជាវីតាមីនវីតាមីនផ្ដល់ឲ្យកោសិកាគាត់ចិញ្ចឹមឲ្យកោសិកាគាត់រឹងមាំកោសិកាគាត់រឹងមាំគឺជាបាជំងឺជាបើកោសិកាគាត់ខ្សោយខ្លាំងមែនតែនគាត់ហូបតែប៉ុណ្្នេះឧទាហរណ៍ពីកំប៉ុងបីកំប៉ុងគាត់បាត់អូនឯងគាត់ឈប់អានឹងគាត់ឈឺវិញអត់ចម្លាយទេអូនចាណាវាមិនដែរហូបបីកំប៉ុងឲ្យជាមកជីវិតអាចទៅរួយសំណាប់ចិត្តណាចាអានឹងគឺត្រង់អចាន់សវណ្ណិតអូនឯងប្រាប់ចាសិនគាត់ហូបប្រមាណកំប៉ុងហើយឯងគាត់ឈប់វិញណាបងប្អូនគិតមើលអតិជនគាត់សួរខ្ញុំអឺខ្ញុំឈឺស្លាក់អឺហើយកាពះពវៀនខ្ញុំហូបជីហើយឈប់ឈប់ញ៉ាំមកឈឺវិញអត់ខ្ញុំថាឈឺខ្ញុំប្រាប់ត្រង់ជាការប៉ិតហូបបាយបងហូបមួយពេលមួយចានពេលទេបងមិនអាចហូបមួយពេលច្អែតមួយជីវិតទេដូចគ្នាអាហារបំពេញចំនួនកោសិកាបងពេលបងហូបបងជាពេលបងឈប់ហូបយូរឆាប់កងឈឺវិញទេចាខ្ញុំប្រាប់ត្រង់ភ្ញៀវខ្ញុំប្រាប់ភ្ញៀវត្រង់អញ្ចឹងវាជាការពិតវាមិនអាចហូប
ហូបប៉ុណ្្នឹងហើយអាជាមួយជីវិតវាអាចទេចាណាពេលដែលគាត់ហូបអាជាគឺឲ្យគាត់ហូបតែងតែងសឹមសឹមខ្ញុំហូបគូស៊ី5ឆ្នាំហើយបងចាមកសាលមួយថ្ងៃខ្ញុំហូបគូស៊ីបងប្អូនមើល30គ្រាប់ចា5ឆ្នាំខ្ញុំនៅតែហូបមិនដាច់ចោលផងហ្នឹងមែន5ឆ្នាំខ្ញុំនៅតែហូបគូស៊ីរាល់ថ្ងៃខ្ញុំមិនដាច់ចោលសូម្បីតែមួយថ្ងៃមែនព្រោះខ្ញុំដឹងថាកោសិកាខ្ញុំត្រូវការអាហារអំប៉នដើម្បីជំនួយសុខភាពរាងកាយខ្ញុំត្រូវការវីតាមីនជារៀងរាល់ថ្ងៃណារាងកាយខ្ញុំត្រូវការវីតាមីនជំនួយជារៀងរាល់ថ្ងៃបើបងមិនញ៉ាំបាយតែមួយខែគឺបងស្លាប់ហើយដូចគ្នាកោសិកាបងត្រូវការវីតាមីនជំនួយជារៀងរាល់ថ្ងៃសារ៉ាយសម្បត្តិគូស៊ីមិនមែនជាថ្នាំទេណាមិនមែនជាថ្នាំទេជាវីតាមីនដូចខ្ញុំឲ្យកូនខ្ញុំញ៉ាំរាល់ថ្ងៃកូនខ្ញុំមួយខួបមួយខែមួយខួប2ខែគឺញ៉ាំរាល់ថ្ងៃតាំងពីគាត់កើតមកដល់ឥឡូវគឺគាត់ហូបរាល់ថ្ងៃចឹងខ្ញុំនិយាយខ្ញុំប្រាប់ហើយប្រាប់ទៀតថាឈប់ញ៉ាំយូរឆាប់កូនឈឺវិញឯងព្រោះខ្វះវីតាមីនរាងកាយមនុស្សឈឺដោយសារខ្វះវីតាមីនបើមានវីតាមីនអត់ងាយឈឺទេអញ្ចឹងជាការពិតមិនមែនញ៉ាំគូស៊ីហើយជាមួយជីវិតអត់ទេញាត់ប្រាំអញ្ចឹងឯងស្នប់ចិត្តណាចាត្រូវញ៉ាំជារៀងរាល់ថ្ងៃពេលដែលជាហើយគឺខ្ញុំឲ្យញ៉ាំតិចមិនមែនអាចគ្រាន់តែជាហើយឈប់ញ៉ាំអត់កើតទេកោសិកាគាត់គឺវល់មករកភាពដើមវិញចាអញ្ចឹងសូមឲ្យគាត់ញ៉ាំតិចអូនមិនមែនឲ្យញ៉ាំជាប៉ុណ្ណឹងគឺផ្ដាច់គាត់ធ្វើបាបគាត់ពេលអូនណាកុំអើគាត់ញ៉ាំរហូតណែមើលអតិជនចាស់2ឆ្នាំ3ឆ្នាំដែលគាត់ញ៉ាំអញ្ចឹងធំខ្លួនអត់មានឆ្នាំពេទ្យទេអូនសារាយគូស៊ីមិនមែនឆ្នាំពេទ្យទេឆ្អាបហើយស្អុយណាអូនណាអើឆាយសវណ្ណនេះគាត់ឈឺគេបើចូលកំប៉ុងទី10គាត់ឈឺវិញហ្នឹងក៏ធ្វើទុកក៏បានដែរណាអត់ទេធានាជូនអត់មានផលប៉ះពាល់អូនណាយើងខ្ទួយញ៉ាំតើបងយកកូនបងឲ្យញ៉ាំគូស៊ីណែមើលបើសារាយគាត់សមុទ្រគូស៊ីប៉ះពាល់មិនមែនបងឲ្យកូនបកកើតបងញ៉ាំឯអូនសម្លាញ់ណាបានសារាយសម្បត្តិគូស៊ីមានផាប៉ាពណ៌ខ្ញុំមិនឲ្យកូនស្រីបកាត់សំណប់ចិត្តបេះដូងខ្ញុំញ៉ាំទេថ្ងៃមុនខ្ញុំលេប30ក្រោយមើលមានណាមានអ្នកខ្លះគេនិយាយអកូនណានគាត់និយាយថាអញ្ចេះអាសារាយហ្នឹងសង្ស័យវាដាក់ថ្នាំអីហើយបើមិនដាក់ថ្នាំអីមិនមែនជំងឺអីក៏ជាជំងឺអីក៏ជាទេខ្ញុំលេប30ក្រោយគាត់មើលថ្ងៃមុនខ្ញុំឡាយខ្ញុំលេប30ក្រោយគេមើលខ្ញុំប្រាប់ទៅវិញហែកភ្នែកមើលខ្ញុំលេបឲ្យមើលណាបងសារាយគូស៊ីខ្ញុំមានដាក់ឆ្នាំម៉ៃអាណាលេមួយថ្ងៃ30គ្រាប់បើភ្លើមិនដឹងអីតាមដានគេសិនលេតែសឹកសៀវសឹកសៀវគ្នាចំអ្នកលក់នៅនឹងដែរណាអញ្ចឹងបើមិនដឹងអីសួរគេសិនហើយបើមិនដឹងប្រភេទចង់ឲ្យថាមិនដឹងពីមូលហេតុនៃជំងឺផងហ្នឹងសារាយសម្បត្តិគូស៊ីមានជាឆ្នាំទេប៉ុន្តែជាវីតាមីនជំនួយកោសិកាអញ្ចឹងបានជំងឺអីក៏បាត់បើសិនជាវាជាឆ្នាំមកវាព្យាបាលបានដល់មុខឯងបើជាឆ្នាំពេទ្យមិនមែនញ៉ាំទៅជាគ្រប់មុខជំងឺវាមិនអាចទេអញ្ចឹងសម្រាប់បងប្អូននេះខ្ញុំឲ្យកូនខ្ញុំញ៉ាំគូស៊ីបងប្អូនមើលឆាយសវណ្ណិតខ្ញុំមានរឿងមួយចង់និយាយជាមួយបងតើមានរឿងអីបើមានអូនឯងកាត់អីសំណប់ចិត្តឆាតចុះភ័យសំណប់ចិត្តសិនិតអញ្ចឹងតោះសម្រាប់បងប្អូនដែលមានជំងឺក្នុងនៃការខ្ញុំយកកូនខ្ញុំញ៉ាំគូស៊ីបងប្អូនមើលណាអញ្ចឹងបងប្អូនមិនបាច់បារម្ភទេសារាយគូស៊ីអត់មានថ្នាំទេបងជាវីតាមីនសុទ្ធដែលខ្ញុំត្រូវឲ្យកូនខ្ញុំញ៉ាំរាល់ថ្ងៃខ្មោយយំម្លេះខ្ញុំញ៉ាំគូស៊ីបងប្អូនមើលហើយខ្ញុំឲ្យកូនខ្ញុំញ៉ាំគូស៊ីបងប្អូនមើលណាស្រាយសម្បត្តិគូស៊ីវាមានផលប៉ះពាល់ចំពោះសុខភាពទេអញ្ចឹងកូនខ្ញុំគឺខ្ញុំត្រូវឲ្យគាត់ញ៉ាំរាល់ថ្ងៃដើម្បីជំនួយសុខភាពគាត់វាជិះមានតែត្រជាក់ទៀងមកខ្ញុំយកវិញដែរដើមមិនអស់ច្អល់មុខគេមកអាលឹកតោះខ្ញុំលាងដៃសិនខ្ញុំលាងដៃខ្ញុំកាច់គូស៊ីកូនខ្ញុំញ៉ាំតោះកូនតាតោះមកមើលគេញ៉ាំស្រាយគូស៊ីជឿជាក់បងណានេះក្មួយបដោចិត្តស្នាប់បែកដងបងណាបើសិនជាស្រាយគូស៊ីផប់ហូបទៅប៉ះពាល់សុខភាពដូចយ៉ាងចឹងអ្នកលក់គេមិនឲ្យកូនគេញ៉ាំទេបងសម្លាញ់ណាគេមិនឲ្យកូនគេញ៉ាំទេណា
ចាំសុំបងកុំអារម្មណ៍ម៉ាក់លេងដៃសិនណាញ៉ាំម៉ាក់កាច់ឃូស៊ីឃូស៊ីកូនញ៉ាំណាកូនចូលចិត្តញ៉ាំឃូស៊ីណាកូនណោតតតតម៉ាក់កាច់ឃូស៊ីកូនញ៉ាំអើសេនិតឆាប់ចុះពេលណាមានបញ្ហាអីអូនតោះអូយអូយអូយចុះកាច់វាកន្លះគ្រាប់អីវាមកគ្រាប់ពីរគ្រាប់មកឈប់កូនឈប់ហើយគាត់ចូលចិត្តគូស៊ីខ្លាំងបងប្អូនណាគាត់ចូលចិត្តគូស៊ីខ្លាំងតិចបាច់ហ្នឹងនេះណានេះតាក់ជិបមុខទីមកនេះគាត់ញ៉ាំអូកត់អូមកដល់តែជួយណាគាត់នេះគាត់តែមួយទៀតគាត់មួយទៀតខាងជាប់គាត់ណាខាងជាប់គាត់ណាជាប់ដាក់ចូលមាត់ដាក់ចូលមាត់គាត់ដាក់ចូលមាត់អូខេអូយគេសាទូសាទូសាទូម៉ាម៉ាអើកុំមកកុំទៅទៅអស់ហើយអស់ហើយអស់ហើយកូននេះដាក់ចិត្តដាក់មើលហើយអឺគាត់ចូលចិត្តញ៉ាំបងប្អូនណាគាត់ចូលចិត្តតាពីគូស៊ីហ្នឹងញ៉ាំគាត់គេតាពីមកគាត់ពីមើលតាពីលឺគាត់អូយមាត់គេញ៉ាំមកអូនមាត់គេញ៉ាំអីកូនអញ៉េហើយញ៉ាំអីញ៉ាំអញ៉េកូនញ៉ាំអីនេះនេះទៅពីកូនពីពីកូនពីហ្នឹងក៏ងាយងាយមកមកយកទៅមកយកយ៉ាងនេះចឹងមិនបាច់ភ័យបងប្អូនណាមិនបាច់ភ័យទេអីកិនអីបាច់កិនអូមិនកិនទេទៅពីបាត់ហើយទៅពីបាត់ហើយមិនកិនទេទៅពីបាត់ហើយអាហ្នឹងលឹមឯងអឺសុវណ្ណិតជួនកាលវាអាចមានបញ្ហាមកមូលហេតុអីផ្សេងអូនណាអូហូហូហូមកមកមកអឺចាំចាភិប៊ូម៉ៃហើយចាំភិសាជាមួយឯងណាអឺតតជួបភាសាអឺរមូលហេតុឲ្យច្បាស់សំណពចិត្តណាអូខេតំមកវិញអូខេសវណ្ណិតហ្នឹងឯងមកវិញមកវិញមកក្មោមកវិញមកវិញតប្រម៉ូសិនគីមីប្រម៉ូសិនថែមច្រើនមែនតើសំណពចិត្តណាថែមច្រើនមែនតើតឥឡូវប្រម៉ូសិនតប្រម៉ូសិនថែមច្រើននៅក្នុង LINE នេះសម្រាប់ថ្ងៃនេះថ្ងៃស្អែកបងប្អូនណាថែមថ្ងៃនេះថ្ងៃស្អែកចាំកតោវាតាពីអស់នៅយ៉ាយរសជាតិវាខ្ញុំអត់ហេតុតាពីទេបងប្អូនណាគូស៊ីខ្ញុំហេតុតាពីទេរសជាតិហ្នឹងវាអត់មានរសជាតិអីបន្តែវាឆ្អាបវាឆ្អាបហើយវាស្អុយណានេះពីអស់2 4 6ហើយតាពីអាចជួយក្រៅហេតុតាពីខ្ញុំអត់ហេតុតាពីបងប្អូនណាព្រោះអីវាស្អុយខ្ញុំក៏ឃើញវីដេអូចានដៃញ៉ាំគូស៊ីដែរចាបងមុនណាកូនកូនក្មួយក្មួយខ្ញុំគឺខ្ញុំអាចញ៉ាំគូស៊ីទាំងអស់ដើម្បីឲ្យសុខភាពល្អកុំឲ្យងាយនឹងឈឺអឺជាធម្មតាទោះជាគាត់ចង់ថាសុខភាពគាត់ខ្សោយខ្លាំងក៏រៀងគ្រាន់ជាងមុនដែរកុំឲ្យគាត់ឈឺអញ្ចឹងណាអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំញ៉ាំរាល់ថ្ងៃដើម្បីអឺចាចាសវណ្ណឆាតជោគភ័យនឹងបើមាសខ្ញុំកើតគេច្រើនណាស់ប្រាក់មួយកំប៉ុងរលាយបាត់ 60% ហើយឥឡូវខ្ញុំណែនាំមិត្តភក្តិខ្ញុំញ៉ាំដែរសំខាន់ម្ដាយខ្ញុំទឹកនោមផ្អែមឲ្យគាត់ញ៉ាំដែរឥឡូវគាត់បានធូរហើយអរគុណបងយងសុផានអរគុណបងសំឡាញ់បងយងសុផានចាំតិចបងអូនញ៉ាំម្នេះហើយអូនថត feedback ណាអូនចាំណែមកអឺហ្នឹងតាក់ញ៉ាំមានស្លាយគូស៊ីដែរឬដងបាបកាយមកសំឡាញ់ឬដងបាបកាយបងសំឡាញ់តោះសុំថតពីបែកមើលសិនបងសំឡាញ់ណាបងយ៉ាងសុផាន់ខ្ញុំកើតគីច្រើនណាស់ប្រើអស់មួយកំប៉ុងរលាយបាន 60% ហើយ 60% ហើយឥឡូវខ្ញុំណែនាំមិត្តភក្តិខ្ញុំញ៉ាំដែរសំខាន់ម្ដាយខ្ញុំទឹកនោមផ្អែមគាត់ញ៉ាំដែរឥឡូវគាត់ធូរហើយអរគុណបងសំឡាញ់ថតមួយបង
នបងកៅគីមីថ្ងៃនេះយកអត់តន់ទេបងព្រោះនៅវៀតណាមតរថ្ងៃ30មិនទៅខ្មែរចង់ transfer លុយមុនបានប្រម៉ូសិនអត់បងបានសំណប់ចិត្តគីមីបានបានគីមីបានប្រម៉ូសិនសំណប់ចិត្តបានអូបងអត់លក់ហ្គែនទេបងសម្លាញ់អត់លក់ហ្គែនទេសំណប់ចិត្តអត់លក់ហ្គែនទេបងនៅថៃទីអ្នកថៃបើចំនៅថៃមាននៅថៃខ្ញុំអត់ដឹងថាមានស្តុកអត់ទេបងពួកឯងខ្ញុំលក់នេះលក់ប្រហែលស្តុកទាំងអស់គ្នាណាអរគុណអាណានអរគុណអាណានេះស្រ័យបងប្អូនសំណប់ចិត្តអរគុណអាណានអញចាំពេលនេះឥឡូវនេះគឺខ្ញុំប្រមូលស្តុកចូលវិញទាំងអស់បងណាគឺខ្ញុំលក់ឲ្យអស់ហ្មងសមាជិកខ្លះគឺលែងមានស្តុកហើយតំណាងចែកចាយខ្លះក៏អត់ស្តុកដែរព្រោះឯងខ្ញុំលក់តែខ្លួនឯងខ្ញុំប្រមូលពីពួកគាត់មកលក់ខ្លួនឯងណាចាតោះឥឡូវបងមើលប្រមូលសិននេះខ្មៅហើយលើពី5 5គ្រាប់ត្រូវហើយដាក់ចូលវិញអត់ឆិតអត់ឆាប់2 4 6ដាក់2គ្រាប់វិញហើយផឹកតែ6គ្រាប់បានឯងអាមួយគ្រាប់កន្លះមីមួយអរទេមីមួយហ្នឹងតែប្រឡែងមួយថ្ងៃវា10 20គ្រាប់លើបងប្អូនអូខេតោះគីមីចែកប្រម៉ូសិនជូនអូនណាស្រ័យសម្បត្តិគូស៊ី2កំប៉ុងនេះបង2កំប៉ុង76ដុល្លារសំណប់ចិត្តណាចង់ញ៉ាំគូស៊ីដែរតែតមច្រើនពេកអូនមួយថ្ងៃច្រឡំឯងបងសុខាស្រីខ្មែរការតមកមិនអាការតមានប្រមាណមុខមិនមែនតបទាំងអស់ហេបងគេតមកកន្លែងណាគ្រីសតែជួនកាអ្នកលក់បានគ្រីសហ្មងហ្មងតមកអស់តាមពុតមែនទេតមតែកាហ្វេស្រាបរិយចំបងណាតមតែកាហ្វេស្រាបរិយទេគឺចំបងក្រៅប៉ុណ្ណឹងតមតិចតួចបងណាតាមជំងឺតោះស្រ័យសម្បត្តិគូស៊ីនេះគូស៊ី2កំប៉ុង76បងតោះអលឿន2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមថែម2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមប្រេងបលៃសេះស្អាតរំលែកខ្លាំងក្បាលពោះ1សប៊ូអូលីថែមជូរម្ដងម្ដងចង់ក្រៅពិសេសអស់អាថ្មីមិនកាត់អូភ្លេចនេះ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 ថែមប៉ុណ្នេះបងណាពិសេសជាងគេគឺថែម UV កាលពេលដំណើរថ្ងៃបងនេះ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 គូស៊ី2កំប៉ុង76ថែមប្រេងបលៃរំលែកខ្លាំងក្បាលពោះ1ថែម UV 1ថែមសប៊ូលីម្ដងអស់ហើយថែមច្រើនមែនទេបងសំឡាញ់ណារួមរាន់ទាំងអស់គ្នាបងសំឡាញ់លឿនលឿនមកអឺបងរាវីបងមិនអាចឆាតម្ដងទេបងអាមីខ្ញុំទេបងអូននឹមលេបឥឡូវប្ដីលេបដែរគាត់កាលរដូវបាតលេបបានមួយថ្ងៃទេអនឈឺពោះរៀកទោះបាត់ជើងក៏អត់សូវឈឺរីមុនដែរអរគុណអាមីអរគុណសម្រាប់ចាស់ថតមួយញ៉ាំអូនញ៉ាំកូឡាបណារ៉ាកូឡាបណារ៉ាខ្ញុំកាត់កូនកដៅនៅក្រោមស្គៀមឥឡូវបាត់ 70% ហើយអរគុណឆ្នាំទេបដាអរគុណកូឡាបចាបញ្ហាកូនកដៅហ្នឹងណាចាអឺកូនកណ្ដោដុំឯហ្នឹងគឺហូបគូស៊ីប៉កែអរគុណកូឡាសំណប់ចាស់គាត់ថាគាត់កើតកូនកណ្ដោក្រោមស្គៀមនេះលេបគូស៊ីឥឡូវបាត់ 70% ហើយអរគុណឆ្នាំទេវតាអូដុំគីប៉កែណាសំណប់ចាស់ប៉កែណាសំណប់ចិត្តអូយគីប៉កែគីប៉កែប៉កែលេខ1គីប៉កែណាគីប៉កែអរគុណអាមីអរគុណអាមីសំខាន់ baby អូស៊ូសានស៊ីនសំខាន់មាន baby ដោយសារគូស៊ីខៀលនិយាយអូយកណ្ដាលមួយបងស៊ូសានស៊ីនគាត់មានកូនដោយសារតែគូស៊ីសំខាន់មាន baby ដោយសារគូស៊ីដល់ពេលយើងដាក់កូនមកគូស៊ីទៅបងអរគុណក៏ថាសំខាន់មាន baby ដោយសារគូស៊ីខៀលនិយាយអូសាហាវបងសំឡាញ់អូរដូវបាត់ប្រកែកណាតិចរួយហើយអរគុណបងសំឡាញ់តិចរួយហើយអរគុណបងអឺសេមស្រុនសំណប់ចាត់
បួងកំប៉ងតោះចាំមកសិនតាបងតាអូខេមកសិនបួងកំប៉ងសិនបងប្អូនតោះសុំទោសសុំទោសអាន feedback អត់បានអានអត់បានលើកប្រម៉ូសិនបងណានណានស្ដីបងស្ដីបងណានណានតោះតាបងប្អូនតោះតោះខ្ញុំលើកគូស៊ីបួងកំប៉ងសុំទោសបងបានតោះគូស៊ីបួងកំប៉ងមកណាស្អីគេចូលភ្នែកគូស៊ីបួងកំប៉ង152បងអអូនពីមុនឈ្មោះបាតនាអបងសៃសំសួរមួយតាឆ្នាំដៃបងអ្នកអត់មានកូនហាអូនមិញហ្នឹងគាត់ឲ្យ feedback គាត់ញ៉ាំហ្នឹងមានកូនបើលៀងហួយគូស៊ីពូកាអាចារ្យអូកូនលៀងហួយសំណាក់ចាអូនបងសុសាមហ្នឹងគាត់ឲ្យ feedback គាត់ញ៉ាំគូស៊ីមានកូនតោះចាស្រ័យសម្បត់គូស៊ីបួងកំប៉ង152បងណាជីនីដោះសាច់ប៉កែអូនអគូស៊ីបួងកំប៉ង152ដុល្លារបងណាគូស៊ីបួងកំប៉ងតម្លៃ152ដុល្លារហូបបាន4ខែ6ខែហូបបាន4ខែ6ខែថែមនេះថែមប្រេងបលៃសេះស្អាតរំលែកខ្លាញ់ក្បាលពោះថែមជូន1បងសំណាញ់1តាថែមប្រេងជំនីខាត់ស្បែកខាត់ព្រាមសព្រាមណាបងថែមជូន1ប្រេងជំនីស្បែកសថែមជូន1ទៀតចា3ម៉ាសស្រាយជាបាជួយថែម1ទៀតអរគុណគីមីឆាតទៅពេទ្យសំណាក់ចិត្តថែមសាប៊ូអូលីវស្ដាច់សាប៊ូថែមជូន2ដុំទៀត2ដុំតែងតែងតែចង់ក្រៅពិសេសមែនតែនមានថ្ងៃនេះហើយថ្ងៃស្អែកបងប្អូនណាមានថ្ងៃនេះថ្ងៃស្អែកគឺថែម UV ការពារដល់ថ្ងៃជូនមួយទៀតអូហូរបស់ថែមដាក់ក្នុងថាសនេះបងសាលេខប្រហែលល្អណាអរគុណសំណាក់ចិត្តពូធំ4ខែឡើងទៅហូបល្អសំណាក់ចិត្តណាឲ្យកូនយើងសុខភាពរឹងមាំកុំឲ្យឆាប់ឈឺអាឡែស៊ីឈ្មោះបកែបើអអ៊ីប្រាហ៊ីមចាខ្ញុំទិញហៅអរគុណសំណាក់ចិត្តសៃនាងកូនបើឆាប់ចុះផេសំណាក់ចិត្តអលិនដាលើផ្ញើលុយទៅឲ្យ3-4ថ្ងៃហាក់អត់ទាន់បានអវ៉ាន់ស្នាប់ចិត្តអូនទិញខាងណាអូនឆាតទៅគេជាបន្តទៅ3-4ខែមិនបានអវ៉ាន់ឆាតទៅគេជាបន្តទៅមាសអាឡាក់ស៊ីជាមកបកកែស្នាប់ចិត្តលិនដាលើអូនឆាតចូលផេកឬក៏អូនតាក់តងទិញឯណាគេអូនទិញពីណាអូនឆាតទៅគេជាបន្តហាមណាអូនណាហាមឲ្យលើសពី5ថ្ងៃត្រូវតាក់តងរកអវ៉ាន់ជាបន្តទៅមាសលឿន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 តោះអូបលាក់បលាក់សំទោសបើថែមថ្ងៃនឹងឯស្អីបើសម្រាប់ឱកាសចូលឆ្នាំចិនបើសំទោសបលាក់ណាសំទោសអូសំទោសបងប្អូនអុយស្ពឹកមកគេជេមស្ទើរឯងសំទោសបងប្អូនសំទោសណាថែមថ្ងៃថែមច្រើនថ្ងៃនឹងឯស្អីសំណប់ចិត្តនិចស៊ិនអូបងប្អូនជេស្ពឹកមុខឯងគាត់ខឹងហ៎អូខេបងសំទោសបងសំទោសសូមប្រម៉ូសិនថែមច្រើនតែថ្ងៃនេះថ្ងៃស្អីទេបងចាសម្រាប់ថ្ងៃនេះថ្ងៃស្អីសំណប់ចិត្តណាសំណប់ចិត្តឱកាសចូលឆ្នាំចិនបងសំទោសណាកុំជេអូនអូស្ពឹកមុខគាត់ជេអាឡាក់ស៊ីជាមកបកាគីមីសំណាប់ចិត្តចាយឆាតចុះផេកខ្ញុំប្រាស់ឲ្យល្អណាអរគុណសំណាប់ចិត្តអូសំទោសបងសំឡាញ់ណាកុំជេរអូនសំទោសសំទោសសំទោសកុំជេរអូនកុំជេរអូនកុំជេរអូនសំណាប់ចិត្តអូគាត់ជេរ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 មានបកាញ់មានបកាញ់មានបកាញ់អូសំទោសបងសំទោសចាបងយក4ឆាតចុះផេកសំណាប់ចិត្តយក4ក្បាលឆាតចុះផេកសំណាប់ចិត្តតែល្អសុគីស្រីខ្មែរតែល្អមែនអូនបងចុកពោះរកបងចុកពោះញ៉ាំគូស៊ីបាត់ដូចគេបេះពិតជាល្អណាអូនអរគុណបងសំខាន់ប្រែខ្មែរអរគុណបងសំឡាញ់អរគុណបងអរគុណណាប់ចន់បាយចុកពោះពេលមកដូវមែនមែនបងឥឡូវគាត់ថាបាត់ដូចគេបេះយើងអរគុណសំណាប់ចិត្តអរគុណអាហ្វីតបេកណាខ្ញុំសង្ឃឹមតែញ៉ាំគូស៊ីមានកូនស៊ូអូនតស៊ូតំណាងចែកចាយការដងគាត់លក់ឲ្យគេគេមានកូនអស់ហើយនៅគាត់តែគាត់ញ៉ាំមួយឆ្នាំកន្លះ2ឆ្នាំមិនមានកូនតែភិជាអ្នកខ្លះ3កំប៉ុង4កំប៉ុង6កំប៉ុងគាត់មានកូនអស់ហើយអាយ៉ាងហ្វូឆាតចុះផេសសំណាក់ចិត្តចាយនៅតកៅអូនផុតប្រម៉ូសិនថ្ងៃស្អែកក៏ស្អែកបងអស់ស្តុកពេលណាបិទប្រម៉ូសិននឹងបងនេះអាឡាក់ស៊ីឈ្មោះបកាយអូនអេហេសូភាវីដាអាវនឹងអាវមេសាំងនឹងអាវមេសាំងអូនស្លាញ់ស្គាល់ទៀតអូនណាអូនណៃស្គាល់ទៀតអូខេបងនៅថៃទិញអ្នកនៅថៃណៃពូសាត់ណៃពូសាត់ទិញអ្នកនៅថៃសំណាក់ចិត្ត
ិញអ្នកនៅថៃស្នប់ចិត្តបងប្អូនកុំតម្លាក់លេខទូរស័ព្ទពេលនេះបងចូលឆាតតម្លាក់លេខពីបងសម្លាញ់មានសុវត្ថិភាពជាងបងណាចាបងចាបងចូលឆាតតម្លាក់លេខគឺមានម្រេងកោកណ្ដោមុននឹងអូនអូយវ៉ាន់ចាន់ធូអូននៅលើនេះចាអូនឯងមើលណាវ៉ាន់ចាន់ធូ feedback នេះនេះកូឡាបណារ៉ាអូនឯងអស់មកលើមកឃើញអស់អស់អស់ពីលើមកណាកូឡាបណារ៉ាគាត់ឲ្យ feedback ថាខ្ញុំកើតកណ្ដោកូនកណ្ដោក្រោមស្គាមខ្ញុំកើតកូនកណ្ដោក្រោមស្គាមញ៉ាំគូស៊ីបាក់ 70% ហើយអរគុណឆ្នាំទឹកទេវតាណាគាត់មិនរែងកូនកណ្ដោក៏ហូតគូស៊ីបកែដែរចាអឺលីនដាលើបណៃឆាតចូលភ័យជាបន្តសួររវ៉ាន់ហេតអេដាក់ឲ្យអូនចឹងណា4ថ្ងៃហេតអេបានរវ៉ាន់អូនចាមរែងកូនកណ្ដោបកែណាបងបកែស្នប់ចិត្តអូបងគូស៊ីពីកំប៉ោងថែមប្រេងបល័យរំលែងខាងក្បាលពោះជូនមួយតែបងនេះចានេះបងនេះនេះគូស៊ីពីកំប៉ោងមកណាពីកំប៉ោង76 ដុល្លារគូស៊ីលៀងហុយនឹងឲ្យថែមឲ្យឬដងបាតបកែអូយនិកសិនបងបងអាក្រក់ណាស់បងឆាតទៅអត់ចូលអូស្នាប់គេឆាតម្ដងទៀតនិចបងនេះស្រ័យសម្រាប់គូស៊ី2កំប៉ុងមកណាគូស៊ី2កំប៉ុង76ដុល្លារបងគូស៊ី2កំប៉ុង76ដុល្លារហូបមក2ខែទៅ3ខែថែមថែមប្រេបល័យរំលែងខ្លាញ់ក្បាលពោះថែមជូន1សាប៊ូអូលីវថែមជូនម្ដងម្ដងពិសេសជាងគេសម្រាប់ថ្ងៃនេះថ្ងៃស្អែកពិសេសជាងគេសម្រាប់ថ្ងៃនេះថ្ងៃស្អែកគឺថែម UV ការពារកម្ដៅថ្ងៃថែមមួយទៀតអូហូពិសេសសម្រាប់ UV ថែមជាងមួយទៀតបងណាចា UV ថែមមួយទៀតបងសម្លាញ់ស៊ីវលីលីអរគុណសម្រាប់ចាត់ឈឺស្លាក់បកាយបងលឺជាតិអាស៊ីតបកាយណាបងណងតែងពឹកមិញនៅប៉ោយប៉ែបាន UV ទេសុំតសម្រាប់ចាត់កុំខឹងចាយណាដែលដានីងួនដានីកំខឹងកំខឹងអូនសំណប់ចិត្តឬដោមកបកាយណាបងតើកើត4 5គ្រាប់ក៏បាត់ដែរកុំអស់សង្ឃឹមណប់ចិត្តក៏យូរឆាប់ទៅប៉ុណ្ណឹងឯងចាឥឡូវបងមើលឈុតធំមកណាមើលឈុតធំបងមើលប្រម៉ូសិនគូស៊ីឈុតធំនេះនេះនេះតានតានតានទុំទុំប្រម៉ូសិនដាក់ថាដាក់ថានេះទឹងទឹងទឹងម៉ាណិចល្អប្រាណាបងបងស្រីខ្ញុំគាត់ញ៉ាំគូស៊ីគាត់ឡាគាត់កែរដូវបាតជា 70% ហើយអរគុណម៉ាណេសម្រាប់ចាត់អរគុណម៉ាណេសសម្រាប់ចាត់អរគុណម៉ាណេសសម្រាប់ចាត់តោះអឺចិត្តរែមជំរាបសួរម៉ាក់មីងជំរាបសួរម៉ាក់មីងរែមអឺប្រហែលជាសមាជិកគាត់អត់ស្តុកឥឡូវមានតែក្រុមហ៊ុនទេម៉ាក់មីងរែមម៉ាក់មីងរ៉េមមានតែក្រុមហ៊ុនទេដែលមានស្តុកម៉ាក់មីងរ៉េមណាចាអរគុណម៉ាក់មីងរ៉េមតោះអូរចនាគង់ចាក់ដឹងអីទេរចនាគង់ចាក់ដឹងអីទេរចនាគង់ចាក់ដឹងអីទេសំតោចាក់ដឹងអីទេហេលីលីអរគុណលីលីតោះឥឡូវបងមើលខូស៊ីបងកំប៉ុងមកណានេះនេះបងណានេះសរាយសម្រាប់ខូស៊ីបងកំប៉ុងមកណា4កំប៉ុង152 ដុល្លារបងសំណាញ់សរាយសម្រាប់ខូស៊ី4កំប៉ុង152 ដុល្លារហូបបាន4ខែទៅ1ខែគូស៊ី4កំប៉ុង152 ដុល្លារហូបបាន4ខែទៅ1ខែថែមថែមរាជនីស្បាយសខាត់ស្បាយអសម្បត្តិសង្វាជួយបងប្អូនមួយឈុតតម្លៃ25 ដុល្លារ1បងស៊ីណាឆាតចុះពេស្នាប់ចិត្តម៉ាសារ៉ាជាបាជ្រួញបំបត្តិបញ្ហាអាចរុយហើយជាបាខ្មោតណាមួយឈុតនេះ40 ដុល្លារថែមជួយបងមកប្រអប់2សាប៊ូអូលីស្ដាច់សាប៊ូណាថែមជួយបង2ដុំ4ប
្រេងបលៃសាច់ស្អាតរំលែងខ្លាញ់ក្បាលពោះថែមយូបងមកដកពីសាច់ជាងគេសាច់ជាងគេថែម UV ការពារណាថ្ងៃមួយបើលើទៀតអូអត់ដែរមានទេណាចាថែមតែថ្ងៃនឹងថ្ងៃស្អែកណាថែមសម្រាប់ថ្ងៃនេះពេលនេះមកនេះហើយថ្ងៃស្អែក UV ថែមជាមួយទៀតអូហូពិសេសបងប្រមូលសិនដាក់ថាសបងមើលតបងណាចាគាត់របស់ថែមដាក់ថាសបងគាត់របស់ថែមដាក់ថាសបងសម្លាញ់អូហូច្រើនណាស់អូហូយឡៃហៀងបងឯងហូបគូស៊ីមានកូនតបងអីហូបបានល្អណាស់4ខែហូបល្អណាស់បងសម្លាញ់ស៊ីណាសម្រាប់ចាត់ឆាតទៅពេកអូហូយគឹមលីយិនគឹមលីអើយឆាតមាក់តំយ៉ាងអ៊ូសម្រាប់ចិត្តសំតោសសម្រាប់ចិត្តឲ្យស្រីហ៊ីនយកចិត្តមួយឆាតពេករស់ហើយអរគុណសម្រាប់ចិត្តបងប្អូនឲ្យបាននេះឆ្លៃមកស្អូនណាអរគុណសម្រាប់ចិត្តអើយដានីហាស្ដាយណាអូនទៅទិញថ្ងៃមុនអត់បានព្រេងបលៃមិនចឹងដានីបងដានីមិនអាយទិញឲ្យណាបងគីបកាយណាឧស្សាហ៍ភាឆាតចុះផេសម្រាប់ចិត្តចាយម៉ាក់ឈៀកហោហៀហូហូម៉ាក់ឈៀកម៉ាក់ឈៀកឆាតចុះផេសម្រាប់ចិត្តបងប្អូនណាអភ័យទោសសម្រាប់ចិត្តអូនឆាតទៅយូរមានអ្នកតបតែយូរមានអ្នកលើកសុំទោសអភ័យទោសមែនតើរសាអតិជនច្រើនពេកសុំទោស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 អតិជនសុំទោសអតិជនណាលើកជាស្គាល់បកាយណាសម្រាប់ចិត្តម៉ាក់លុម៉ាក់ម៉ាក់140សៃលាក់ហើយសម្រាប់ចិត្តឆាតចុះផេសម្រាប់ចិត្តចាយសៃលាក់ឆាតចុះផេបើសៃអូនកូនម៉ាខ្ញុំមកដាក់ទៀងទេឥឡូវញ៉ាំគូស៊ីរដូវមកទៀងហើយអរគុណសៃអូនកូនម៉ាអរគុណសៃអូនអរគុណសម្រាប់ចិត្តចាយមីនីល្អប្រាំណាបងអរគុណសម្រាប់ចិត្តអូម៉ៃស្ទះអូម៉ៃមកស្អីមកផ្លែនឹងម៉ៃហ្នឹងហើយម៉ែហ្នឹងហើយសុំម៉ែមកតាំងថ្ងៃណាអឺម៉ាក់មីរ៉ែមចាម៉ាក់មីងបើសិនជាម៉ាក់មីងចង់ទិញឥឡូវមានតែម៉ាក់មីងទិញពីក្រុមហ៊ុនបើសិនជាម៉ាក់មីងអាចចាំគាត់បានក៏ចាំបានម៉ាក់មីងរ៉ែមណាក្មួយអរគុណម៉ាក់មីងអរគុណម៉ាក់មីងរ៉ែមចាចឹករ៉ែមម៉ាក់មីងរ៉ែមដែលអរគុណដែលអរគុណដែលជាជាស្រ័យសម្គូស៊ីរបស់ក្មួយណាម៉ាក់មីងអរគុណហើយខ្ញុំក៏សូមលើកម្រាមដៃ10អរគុណទៅកាន់អតិជនចាស់អតិជនថ្មីដែលជាជាលើស្រ័យសម្គូស៊ីអរគុណមែនតើអរគុណបងប្អូនខ្លាំងណាស់អរគុណខ្លាំងតែម្ដងចាបងសុធីចាចាំតិចបងសុធីណាចាំតិចអតិជនបុគ្គលិកតាក់តងទៅបងសុធីស្នប់ចិត្តអូនអូយដោះសាច់ដោះសាច់នីនីបកាយបងនីមមមមមនៅណោមានលុយអ្ហាបងងួនឈឺកាពះលើខ្លាញ់ញ៉ាំអាស៊ីតអើលើជាតិញ៉ាំអាស៊ីតលើអាស៊ីតលើជាបកាយបងបកាយមួយបងសម្លាញ់បកាយបងបកាយណាបងមកដល់ហើយនិកសិនឆាតចុះផេស្នប់ចិត្តអូលើឈាមលើជាតិអាស៊ីតបកាយណាបងហៀងហៀងស្រឡាញ់ឯគ្នាអូគេលក់ឲ្យប៉ៅអីធីតាស្មៃថែមដាក់ថាប៉ៅចាអូយិនហ្វូបងតបឆាតអត់ឃើញឆាតឃើញសំណប់ចិត្តរៀងយូរបន្តិចណាបងហៀងស៊ិនបងឡៃហៀងស៊ិនកូន4ខែទៅហូបថ្ងៃ2គ្រាប់ចាកូន6ខែហូបថ្ងៃ3គ្រាប់សំណប់ចិត្តចាកញ្ញាចំណៅអស់កូនសំណប់ចិត្តស្រីម៉ៅយក76សំណប់ចិត្តស្រីម៉ៅឆាតចុះផេសំណប់ចិត្តតែសំណប់ចិត្តអើសៃលាក់ហោគូស៊ីកន្លះខែមងៃ2គ្រាប់អូនឯងឡើងបានតែអូនឯងធ្វើទុកណាចាគីទឹកបកាយណាសុភាវធីគីទឹកបកាយណាបងសម្លាញ់គីទឹកបកាយណាអាផ្លយហ៎ណងហើយគីប៉ុណ្ណែទៅហោបានហ៎អលីគីបកាយបងអ្នកផ្លយមកបងអូនមើលហោគីទឹកបងហូកបងតើបងមើលគីទឹកចាមានខតាំងស័ក្តិសិទ្ធិបងណាចាមានទាំងអស់គីទឹកគីទឹកគីទឹកបងណាគីទឹកគីទឹកគីទឹក
គីតាក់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 នេះគីតាក់គីតាក់បងមើលបងណាបងមើលបងណាតឹងតឹងតឹងនេះតឹងតឹងនេះអាផ្លយឬនៅភូមិកោនស្រែឃុំលវេស្រុកស៊ីធរកណ្ដាលខេត្តព្រៃវែងចាសុដីម៉ាណាអូគីបកាយណាអាផ្លយរស់នៅភូមិកោនស្រែភូមិកោនស្រែឃុំលវេស្រុកស៊ីធរកណ្ដាលខេត្តព្រៃវែងចាអាផ្លយញ៉ាំសារ៉ាយសមុទ្រគូស៊ីជាពីបញ្ហាគិតទឹកហើយគាត់ជាហើយណាបងប្អូនទៅភូមិកោនស្រែណាបងប្អូនណាបើសិនជាបងប្អូនមិនជឿសុផាកកអកុនបងមិនជឿមិនមិញមិនជឿរីតាគូស៊ីល្អប្រណោះគឺសម្រាប់ចិត្តទោះសាយបកាយណាកាលីមួយទោះសាយបកាយណាបងប្អូនមិនជឿមិនជឿថារឿងនេះគឺជារឿងប៉ិតចាបងប្អូនទៅភូមិកោនស្រែខ្ញុំប្រាប់2ខ្ញុំប្រាប់2ឆ្នាំហើយល្អណាស់អរគុណបងស្រីអូនអូយប្រាប់12ឆ្នាំថតគូស៊ី1ក៏ប្រាគូស៊ីដល់ទៅ2ឆ្នាំអត់ផ្ដាច់ទេសំណប់ចិត្តអូនអរគុណស្រីអូនថត1សិនថត1សិនបាត់ទៅណាបាត់ហើយនេះនេះនេះបងស្រីអូនប្រាប់2ឆ្នាំហើយល្អណាស់លើកលើករូបនេះបងប្អូនមើលណាបងប្អូនជឿក៏ជឿអត់អត់ហេមខំទេចានេះបើសិនជាបងប្អូនមិនជឿមិនជឿបងប្អូនទៅភូមិកោនស្រែភូមិកោនស្រែឃុំលវេឃុំលវេស្រុកស៊ីធរកណ្ដាលស្រុកស៊ីធរកណ្ដាលខេត្តព្រៃវែងខេត្តព្រៃវែងសួររកឈ្មោះគាត់ចាឈ្មោះម៉េងគួងម៉េងគួងឈ្មោះពិតរបស់គាត់ម៉េងគួងហៅអាផ្លយអាផ្លយឈ្មោះម៉េងគួងហៅអាផ្លយពីមុនគាត់កើតគីគាត់កើតកណាគាត់កើតភ្លៀងគឺគាត់កើតគីអានេះលោកគាត់អាយុ7ខែអានេះលោកគាត់7ខែគាត់កើតគីណាឥឡូវនេះគាត់ជាហើយមកដល់ឥឡូវនេះគាត់អាយុមកខួបជាង2ខួបហើយមកខួបជាង2ខួបតែគាត់ជាណាអូហូគាត់ជាហើយអញ្ចឹងខ្ញុំនិយាយចាំបើសិនបងប្អូនមិនជឿទៅទៅសួររកទៅបងសំឡាញ់ចាឯងមែងហួងខ្ញុំប្រាជិតអស់ហើយបងខ្ញុំកើតគីស្ដាយស្បូនល្អប្រាពិតមែនអរគុណមែងអរគុណចា៎អរគុណសម្រាប់ការអស់ feedback ណានេះថតគាត់ណៃម៉ាក់មីងនេះផ្ញើផ្ញើនេះថតមីងមែងហួងគាត់ថាគាត់ហូបគាត់ហូបល្អណាស់គាត់កើតគីស្បូនអរគុណមែងហួងសម្រាប់ចិត្តចា៎អូខេអើសៀងសៀងអូខេសៀងសៀងតិចទៀតឲ្យបុគ្គលិកតាក់តងទៅណាសៀងសៀងអើសុកចន្ទីគាត់ដូចញោមចឹងជូនពរក្មួយអូយលោកពូសាណាលោកពូសាណាវិល័យបាត់លោកពូយូរមែនតើនិយាយមែនលោកពូសាណាបាត់លោកពូយូរមែនតើដល់ជូនពរក្មួយទេអើលោកពូសាណាសុដីក្មួយណប់ជូនពរក្មួយឱកាសចូលឆ្នាំចាស់អតិជនកាន់ច្រើនមានសុខភាពល្អចាសាធុសាធុសាធុអរគុណលោកពូសាណាជូនពរលោកពូសាណានិងជូនពរអតិជនរបស់ខ្ញុំជូនពរបងប្អូន friend និង Facebook ទាំងអស់គ្នាឲ្យជួបក្តីសុខទាំងអស់គ្នាក្នុងឱកាសចូលឆ្នាំចិនហេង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 លុយចូលជិបជិប
អូគាត់លពូសាណាបាត់លពូយូរមែនតើដែរគេលពូមកខមមិនលេងមួយក្មួយទេបាត់លពូយូរមែនតើលពូរវល់មែនពូបែរលពូចារក្សាកញ្ញានៅពេញហួតបើមាសនៅពេញហួតអូហូគឹមហងឲ្យបើមាសឆាតតដោយសារតែជនច្រើនពេកស្នប់ចិត្តចាសុំតោសុំតោសុំតោអបចាសុំតោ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 ណាកំខឹងណាសុំតោកំខឹងអតីជនច្រើនពេកសុំតោសំណប់ចិត្តស្រីមកម្ដាយខ្ញុំហូបអស់ពីកំប៉ោងជាបញ្ហាគី 50% ហើយបងអរគុណច្រើនចាសអរគុណស្រីមុំម្ដាយគាត់ហូបអស់ហូបគេប្រកែណាបងអូនខ្ញុំខំមិនថាច្រើនសោះអូយញៀនសៀកស្នប់ចិត្តញៀនសៀកម្ដាយខ្ញុំហូបអស់ពីកំប៉ោងជាបញ្ហាគី 50% ខត1បងញ៉ាំបងញ៉ាំណាងសុំតោះសំណប់ចិត្តអតីជនច្រើនពេកសំណប់ចិត្តណាតោះតោះតោះប្រម៉ូសិនម្ដងទៀតខ្មូតើបងតាចាំងរួមមកណាប្រម៉ូសិនលក់ឲ្យបងរយៈពេលតែ2ថ្ងៃតែប៉ុណ្ណោះថ្ងៃនេះនិងថ្ងៃស្អែកបងណាតោះឥឡូវមកទទួលយកអាំងប៉ាវពិសេសពីប្រម៉ូសិននេះណាតោះស្រ័យសម្បត្តិគូស៊ី2កំប៉ុងតម្លៃ $76បងអូនហូបបាន2ខែដល់3ខែប្រម៉ូសិនពិសេសពិសាមែនតើសំណប់ចិត្តតោះស្រ័យសម្បត្តិគូស៊ី2កំប៉ុងបងហូបបាន2ខែបងណាតម្លៃ $76ខែប្រេងបន្លែសាច់ចាំរំលីខ្លាញ់ឲ្យបងប្អូនមួយសាប៊ូអូលីវឲ្យបងមួយដុំអាំងប៉ាវពិសេសសម្រាប់ការថែមក្នុងពេល2ថ្ងៃនេះ UV ការពារកម្ដៅថ្ងៃតម្លៃ30ឲ្យបងប្អូនមួយបងណាយ៉ាងបងទិញគូស៊ី2កំប៉ុងបងបានយូលីនដល់ទៅ3មុខហូថែមច្រើនបងណា2កំប៉ុង$76ហូបបាន2ខែដល់ទៅ3ខែថែមយូលីនឲ្យដល់ទៅ3មុខបងណាប្រម៉ូសិនលក់ពីថ្ងៃនេះថ្ងៃនេះនឹងថ្ងៃរੂរន់បងណាថ្ងៃលើបងយកបួងកំប៉ុងវិញណតែឥឡូវខ្ញុំលើកពីកំប៉ុងជូនបងប្អូនមើលម្ដងទៀតណានេះចាបងយកស្រ័យសម្បត្តិគូស៊ី2កំប៉ុងពេលនេះឥឡូវនេះមកនេះបងណានេះចាគូស៊ី2កំប៉ុង$76បងណាគូស៊ី2កំប៉ុងតម្លៃ$76បងដោះសាញ់ពងកោប្រកែអូនអាលីតត្រូលអរគុណសំណប់ចាខ្ញុំកំប៉ុងប្រាក់អរគុណបងអឺនេះបងណានេះស្រ័យសម្បត្តិគូស៊ី2កំប៉ុងបងណាស្រ័យសម្បត្តិជួយតបឆាតបងអូនអូយបងសរំសំតបងសម្លាញ់ចាំតិចបងណាអភ័យតបងអតិជនច្រើនបងណានេះស្រ័យសម្បត្តិគូស៊ី2កំប៉ុង$76បងណានេះ2កំប៉ុង$76បងថាវីយិនបងលេបចិត្ត1ឆ្នាំហើយឥឡូវប្រាប់ឲ្យអ្នកចិត្តខាងលេប6អ្នកហើយអូយអូយច្រឡំមែនតាប់ចាស់បាយបានបនច្រើនបងអូយបងថាវីបានបនច្រើនណាបងសម្លាញ់បងថាវីឲ្យបានបនច្រើនណាបងគីសប៉កែណាបងគីសតោះនេះឬដងបាត់ប៉កែណាសារ៉ាសម្បត្តិគូស៊ី2កំប៉ុងតម្លៃ$76បងណា2កំប៉ុងតម្លៃ$76ហូបបាន2ខែដល់3ខែហូបបាន2ខែដល់3ខែថែមថែមប្រេងបលៃសេះស្អាតរំលាយខ្លាំងក្បាលពោះថែមជូន1សាប៊ូអូលីវថែមជូនបងម្ដងអ្វីដែលពិសេសពិសេសជាងគេថែម UV ជូន1ទៀតអូហូដែលមានបងណានេះគូស៊ី2កំប៉ុង76ប្រេងបលៃថែម1ថែមអូលីវ1ហើយថែម UV ជូន1ទៀតណងថែម UV ជូន1ទៀតសំណប់ចិត្តអូប្រកែណាស់បងសម្លាញ់ណាស់ល្អណាស់ប្រម៉ូសិនថែមច្រើនណាស់ឥឡូវបងមើលឈុតធំបងណានេះបងមើលពោះកំប៉ុងវែងអាលេប្លង់នំប្រកែបងមានអ្នកហូបជាតែបងអូយបងគឹមហុងជួយតបឆាតផងចាសំណប់ចិត្តចាំតិចណាសំណប់ចិត្តអូអភ័យទោសសំណប់ចិត្តហើយឆាតច្រើនពេកបងឆាតច្រើនពេកបងសំទោសបងណាសំទោសសំទោសមែនតើបងរៀងយឺតយ៉ាងតិចបងណាសំយឺតយ៉ាងតិចតើឥឡូវបងមើលឈុតធំណានេះស្រ័យសម្បត្តិគូស៊ី4កំប៉ុងបងណាអូកូនខ្ជិលលៀបល្អណាស់អូនអត់ចេះទាស់រីរ៉ៃទេចាម៉ាក់មីងរ៉េមឃើញម៉ាក់មីងម៉ាក់មីងរ៉េមឃើញម៉ាក់មីងអរគុណម៉ាក់មីងចាស្រ័យសម្បត្តិគូស៊ី4កំប៉ុងបងណា4កំប៉ុង$152បង4កំប៉ុង$152ហូបបាន4ខែទៅ1ខែហូបបាន4ខែទៅ1ខែថ្លៃបងហូបបានយូរកម្ម
នស្អាតក្មេងជាងបងងាយចាស់ថែមថប់ទៅហើមបកែអូនរីជនីស្បាយសខាស្បាយសថែមជួយបងប្អូនមួយម៉ាសរ៉ាជាបាជួយថែមជួយបងប្អូនមួយសាប៊ូអូលីវថែមជួយបង2ដុំប្រេងបលៃរំលាយខ្លាញ់ក្បាលពោះថែមជួយបងម្ដងតែនតែនតែន UV កាពីណាថ្ងៃថែមពីលើមួយទៀតអូហូអូណាបងណាកប់ស្រី UV ថែមជួយបងមួយទៀតសំណក់ចិត្តណាថែម UV ជួយបងមួយទៀតសំណក់ចិត្តអត់ដែរមានទេបងអូយស៊ីណាអឺលើជាតិអាស៊ីតបកាយណាស៊ីណាណាអញ្ចឹងថែមច្រើនណាបងដែរមានការថែមអញ្ចឹងទេបងមើលហេតប្រេងបលៃថែមជួយបងប្អូនមួយមួយ UV ថែមមួយមួយអូលីវថែម2អូអូលីវថែម2ណងម៉ាសារ៉ាជាបាជួយថែម1មួយរេជនីស្បាយសថែម1តេង4ថែម6ច្រើនណាស់បងណាឬដងមកបកាយសំណប់ចិត្តថែមច្រើនមែនមែនប៉ែនបោះដៃមានការថែមអញ្ចឹងហ៎បងណាអើគីមសៃថនសៃថនអូនអូនឯងលេបពេលប្រហែល6គ្រាប់បានតើអូនឯងលេបច្រើនមែនអូនបថយគ្រាប់តិចឆាប់អស់អូនណាអូនឯងជាបាន 90% នៅបងឯងជាបាន 90% អូនឯងបថយព្រឹកឡើងឯងដាក់ទៅ3គ្រាប់បានហើយ3គ្រាប់4គ្រាប់បានហើយកុំហូបច្រើនពេកណាអត់ចាំបងប្អូនហូបច្រើនឆាប់អស់ចាជីណាបងសំឡាញ់ចាំពីទៀតឲ្យបុគ្គលិកតាក់ទងទៅបងណាអរគុណបងជីណាឈាមសសិឈាមក្រហមជួយបានសៃម៉ៅតបឆាតផោះអ៊ូសំណប់ចិត្តចាំតិចបងមានណាចាំតិចសំណប់ចិត្តសៃអូនបងយកឈុតធំមួយចាបងសៃអូនឆាតចុះពេកសំណប់ចិត្តអូនតែជន់ចាបងសៃអូនឆាតចុះពេកសំណប់ចិត្តអឺចាបងប្អូនណាជក់អឺឈាមសសិឈាមក្រហមបកាយបងមានអ្នកហូបបាក់ទេបងមានអ្នកហូបបាក់សំណប់ចិត្តអូយអត់ហ្វ្រីដឹកជូនទេបងគីមឡុងព្រោះអីយើងថែមច្រើនពេកបងណាថែមច្រើនពេកណាឬដងបានកាយប្រវត្តិឆ្នាំហ្មងកំប៉ុងបាត់អត់ដឹងទេបងសំណាញ់ទៀង10កំប៉ុងបាត់20កំប៉ុងជាអត់ទៀងជួនកាលតែ6កំប៉ុងក៏ជាដែរណងអត់ទៀងអញ្ចឹងណាហើយរតនាមានឈុត76ឈុត152សំណប់ចិត្តចាំទៅទៀតចាយលើកជូនអូនឯងមើលម្ដងទៀតណាទីចាយលើកជូនមើលម្ដងទៀតចាអញ្ចឹងសម្រាប់ពុកម៉ែដែលមានជំងឺក្នុងរាងកាយណងស្រ័យសមុទ្រគូស៊ីកាន់តែញ៉ាំសាច់កាន់តែស្អាតថ្មីជាងវត្តងាយចាស់ចាំបងណាកាន់តែញ៉ាំសាច់កាន់តែស្អាតថ្មីជាងវត្តងាយចាស់គីប្រភេទអីក៏បាត់ហើយអូនអត់អត់រើសហើយអូនគីហោះគីប្រភេទអីក៏បាត់ដែរសម្រាប់ចិត្តអត់អត់កំណត់គីហេអូនសាលីអត់អត់អត់កំណត់ទៅឡាន់និយាយទៅឡាន់អូហោះមិនក៏និយាយទៅឡាន់អញ្ចឹងយើងរត់ប្រេងបលៃហើយណាបងណារត់ប្រេងបលៃហើយគឺបងប្អូនពាក់ហ្គែនពេលព្រឹកចឹងបាត់លឿនណាស្រក់ស្រក់ក្បាលពោះលឿនតាមបងប្អូនអូយវិចិត្រតេញហើយស្ដាយណាអ៊ឹមវិចិត្រសៃម៉ៅហើយសៃម៉ៅអូយវិចិត្រកុំខឹងចែចែណាបងវិចិត្របងវិចិត្រអត់សុំទុកបងណាអឺអូនវិធីញ៉ាំមានកណ្ដាស់ណែនាំសំណប់ចិត្តណាស្រ័យគូស៊ី4ខែតងុន4ខែឡើងទៅញ៉ាំល្អណាស់សំណប់ចិត្តចាឆ្នាំក្រោយខ្ញុំយកកូនមួយទៀតខ្ញុំញ៉ាំរងងាយបងប្អូនមើលហ្មងខ្ញុំញ៉ាំរងងាយបងប្អូនមើលហ្មងណាតាមពិតការតងលុំមុនខ្ញុំញ៉ាំរងងាយដែរណាញ៉ាំរងងាយតាខ្ញុំមើលតែតាញ៉ាំរហូតហ្នឹងហើយខ្ញុំអត់ចេះអត់ចេះហើមជើងទេបងអត់ចេះហើមជើងអត់ចេះអឺខ្មៅកអត់ចេះខ្មៅកអត់មានសង្វាអត់មានអីទាំងអស់ហ្មងគឺស្អីក៏អត់មានដែរល្អមែនតើអញ្ចឹងណាល្អមែនតើចាចាំឆ្នាំក្រោយខ្ញុំយកកូនមួយទៀតខ្ញុំលេបបងឲ្យមើលអាយកុំខឹងចែដែនភីការខ្ញុំទិញឲ្យបានថាយូវីយកកុំខឹងចែចាដឹងអីទេអតីតជនចាស់រស់រឿងខ្ញុំងប់បងប្អូនអតីតជនចាស់ជេរខ្ញុំងប់ហើយអតីតជនចាស់ជេរខ្ញុំហើយអតីតជនចាស់ជេរខ្ញុំងប់ហើយ
ការទៀតថាយូវីដល់ពេលថ្ងៃហ្នឹងថាយូវីហើយសុំមីលីសុំមីលីឆាតចូលផៃសំណាប់ចិត្តចាយសុំមីលីយកឈុតធំឆាតចូលផៃសំណាប់ចិត្តចាយកាលគីមិនឆ្នាំក៏បាត់ដែរផានីសំអាងការសុធីម៉ានីមង្គលចាំតិចសំណាប់ចិត្តចាំតិចចាខ្ញុំលើកប្រម៉ូសិនជូនណាបងណាចាស្រីកោខ្ញុំញ៉ាំអស់3កំប៉ុងជារដូវបាត់បាន 80% ហើយតែរៃមុខហើយអត់មួយសៃកងអញញ៉ាំមួយញ៉ាំណាអរគុណសៃកងខ្ញុំកើតមុន8ឆ្នាំប្រែបាក់អ៊ូអូនមុនអត់មុនងាយប៉ុមានណាសុកឈុនខ្ញុំយកឈុតធំនៅផ្សារ3គីបងសំឡាញ់ឈុតបងបងសុកឈុនសំណប់ចិត្តអូនឆាតចូលភ័យសំណប់ចិត្តអូនណាឆាតចូលភ័យបងអឺសៃថនអូនញ៉ាំមួយថ្ងៃ6គ្រាប់បានអូខេបានប៉ុមានអញញ៉ាំដូចចាយអញ្ចឹងណាប៉ុន្តែគ្រាន់ថាចែកអូនឯងជាបានបានប្រហែល100%ហើយបើជាបានច្រើន%អូនឯងបន្ថយគ្រាប់អូនណាកុំញ៉ាំច្រើនចាក់ចោលញ៉ាំអស់ហេអត់ចោលឆាប់អស់មកទិញទៀតទេប៉ុន្តែសំណងពអតិជនឲ្យញ៉ាំគូស៊ីជាពីជំងឺហើយញ៉ាំតិចតិចតិចជាប្រចាំថ្ងៃប្រចាំខែចាំថាអត់ចេះឈឺទេទោះជាឈឺក៏ឆាប់ជាដែរវាជួយសុខភាពបងល្អជាងដែលយើងអត់ញ៉ាំអញ្ចឹងណាបងរាវីសួនគូម៉ាបងយកឈុតធំសៃអូននៅព្រំពេញបងរាវីសំណប់ចិត្តអូនឆាប់ចូលពេកសំណប់ចិត្តអូនអវតនាខោចាំពីតេបុគ្គលិកតេតងទៅណាសំណប់ចិត្តអអានីលពីតេបុគ្គលិកតេតងទៅអូនណាបងញ៉ាំទៅឡើងគីឡូអត់អូយណៃណៃអត់ទៀងអាហ្នឹងអូនអារឿងឡើងគីឡូសក់គីឡូចាក់ហ៊ាននិយាយមកអូនណាអខ្ញុំឈឺច្រមុះទៅប៉ែគេថាដោះឆ្អឹងកោងមានដោះឆ្អឹងកោងច្រមុះមានម្នាក់ខ្ញុំមានម្នាក់តែគាត់ហូបបាត់ឈឺបាត់អញ្ចឹងណាប៉ុន្តែហេតុតានីបងព្រោះអីកោងឆ្អឹងច្រមុះមិនដឹងហូបពូស៊ីបាត់អត់ទេប្រេងសម្រក់ក្បាលពោះល្អ 100% អូយអរគុណអូស្មោះតែបងអូនស្មោះតែបងអរគុណសម្រាប់ចិត្តតែព្រេងម្លេះមកទីតុងតាក់ទីតុងត្រាប់ហ្នឹងហ่าអូនស្មោះតែបងព្រេងសម្រាប់ក្បាលពោះល្អ 100% អរគុណសម្រាប់ចិត្តអរគុណសម្រាប់ចិត្តអូព្រេងម្លេះហ្នឹងសក់ក្បាលពោះសាហាវណាអោយលេខ1អោយលេខ1អូនណាបងហើយល្អណាស់ខ្ញុំចង់ដឹងពីព័ត៌មានខ្លះបើចូលជាសមាជិកអូអត់ទទួលទេបងសំឡាញ់ចិត្តអូនហើយឡងបញ្ញាអូស្តីបញ្ញាអូកាពះវាប្រកែកណាស់អញ្ចឹងបងប្អូនក្រុមហ៊ុនបាធម្មជាតិយើងលក់ខុសគេគឺខ្ញុំអត់ត្រូវការសមាជិកតំណាងចាយចាយសោះហ្មងចារាល់ថ្ងៃយើងមានតំណាងចាយចាយសមាជិកប្រហែលជា500អ្នកជាងខ្ញុំកំពុងចង់កាប់ផងហ្នឹងយើងអត់ទទួលសមាជិកច្រើនទេសុំមីលីឆាថោយតបផងចាបងសំឡាញ់ចាំតិចបងណាចាំតិចបងក្រុមហ៊ុនវាធម្មជាតិយើងលក់ខុសគេបងអត់ទទួលសមាជិកតំណាងចាយចាយច្រើនទេខ្ញុំយកមកតែ5 600អ្នកហ្នឹងគឺខ្ញុំជួយឲ្យគាត់ខ្លាយទៅជាអ្នកលក់ពិតប្រាកដចាអញ្ចឹងណាឥឡូវនេះគឺខ្ញុំជួយគាត់បានច្រើនហើយមានម្នាក់នោះគាត់ឆានមកអរគុណទាំងយប់ដោយសារតែគាត់ផ្លាស់ប្ដូរទៅជាមនុស្សថ្មីណាតែខ្ញុំនឹងឯងគាត់លក់ផលិតផលបានលុយគាត់សឹងតាក់ជឿអញ្ចឹងបានខ្ញុំមកទទួលសមាជិកលក់ច្រើនទេបងជួយគេបានពូថាមួយណាបើសិនជាបងអត់ស្គាល់បងនេះបងនិយាយហ្នឹងហើយអូនពាក្យសម្ដីអូនថាបងអូនជួយគេបានពូថាមួយណា
បើសិនជាបងអត់ស្គាល់បងអត់ជឿពាក្យសម្ដីហ្នឹងបងនិយាយស្អីណាបងនិយាយពីអារម្មណ៍ពិតបងបើសិនជាបងអត់ស្គាល់ស្អីបងអត់ជឿទេតែនៅពេលដែលបងបានធ្វើជាកូនក្រុមបងសិអូនហើយបានស្គាល់សិអូនចឹងទៅបងជឿថាពាក្យសម្ដីហ្នឹងបងជឿ 100% Yes នេះបងប្អូនណាមូលហេតុដែលខ្ញុំអត់រើសសមាជិកច្រើនខ្ញុំយកសមាជិកបន្តិចទេមកលក់ប្រផលខ្ញុំខ្ញុំជួយគាត់ខ្លាចជាអ្នកមានពិតប្រកបចាព្រោះខ្ញុំគ្មានសមត្ថភាពណាទៅជួយឲ្យបានរាប់ម៉ឺនអ្នកបងណាខ្ញុំគ្មានសមត្ថភាពណាទៅជួយឲ្យគេមកលក់ប្រផលខ្ញុំរាប់ម៉ឺនអ្នកខ្លាចជាអ្នកមានពិតប្រកបទេយកតែ500អ្នកហ្នឹងមានអ្នកលក់តិចអ្នកពេញច្រើនអាហ្នឹងបានគាត់មានពិតប្រកបឥឡូវខ្ញុំជួយឲ្យគេខ្លាចទៅជាមនុស្សថ្មីឲ្យរកចំណូលបានច្រើនបានប្រហែលជាខ្ទង់500អ្នក500អ្នកគឺខ្លាចទៅជាមនុស្សថ្មីដែលអាចរកប្រាក់ចំណូលខ្លាចទៅជាអ្នកមានពិតប្រកប500អ្នកហ្នឹងគឺមានប្រហែលជា200អ្នកដែលរកចំណូលបានខ្លាំងមែនតើ300អ្នកហ្នឹងគឺតេតតតេតតតបដាបដាហើយអញ្ចឹងនេះជាមូលហេតុដែលខ្ញុំអត់រើសអ្នកលក់ច្រើនទេបងចា៎ Lendar Love ស្រឡាញ់បងស្រីអូនកូនមួយកូនពីរនៅស្អាតអរគុណសំណប់ចិត្តអញ្ចឹងណាបងប្អូនណានេះថតនៅមិញនេះថតហើយសំអាងការសុធីម៉ានីចាបងសំឡាញ់ឈុតធំចាំទីបងសំឡាញ់ណាប្រុសមានស្ដីប្រុសមានស្ដីប្រុសមានចាអញ្ចឹងដល់ខ្ញុំបញ្ជាក់ជូនសារិតហ៊ុនយូចាសំណប់ចិត្តទីគេតបណានេះជាមូលហេតុដែលក្រុមហ៊ុនសម្រាប់ធម្មជាតិអត់រើសសមាជិកអត់រើសតំណាងចាយចាយច្រើននេះខ្ញុំអត់យកតំណាងចាយចាយច្រើននាំឲ្យពិបាកគាត់លក់អីនៅក្នុងប្រទេសខ្មែរមានតែប្រជាពលរដ្ឋប្រហែលជា6-10លានអ្នកឯងបើយកអ្នកលក់មករាប់ម៉ឺនអ្នកពីណាពេញយើងទៅបងងាកខាងឆ្វេងងាកខាងស្ដាំសិតតែអ្នកលក់គ្មានអ្នកពេញទេរឿងអ្នករឿងលក់ប្រផាល់មួយមិនងាយទេតួផលិតផលហ្នឹងល្អខ្លាំងល្បីខ្លាំងឯណាក៏ដោយបើអត់មានយុទ្ធសាស្ត្រលក់ឯងកុំសង្ឃឹមតែលក់ដាច់អញ្ចឹងរាល់ថ្ងៃបរិញ្ញាបត្រពួកគាត់ណា500 600អ្នកណា500អ្នកជាងហ្នឹងណាខ្ញុំទៅបបិតការបរិញ្ញាបត្រគាត់ប្រហែលវគ្គហ្នឹងឯងប្រហែលជាបានសម្រាប់ការបរិញ្ញាបត្រគាត់ប្រហែលថ្ងៃតែនៅបរិញ្ញាបត្ររាប់ថ្ងៃបន្ថែមទៀតវាមិនងាយស្រួលទេអញ្ចឹងហើយបានបងប្អូនដែលសុំចូលសមាជិកក្រុមហ៊ុនសម្រាប់ធម្មជាតិក្រុមហ៊ុនអត់ទទួលបងប្អូនកុំខឹងក្រុមហ៊ុនសម្រាប់ធម្មជាតិមានគោលការណ៍ដែលខុសគេសំភ័សស្មៃសុដីបើអរគុណសំភ័សស្មៃអរគុណបើណាអញ្ចឹងនេះជាមូលហេតុដែលក្រុមហ៊ុនសម្រាប់ធម្មជាតិមិនរើសអ្នកលក់ច្រើនខ្ញុំយកតែ500អ្នក600អ្នកហ្នឹងទេប៉ុន្តែខ្ញុំបង្វឹកគាត់ឲ្យគាត់ខ្លាចជាអ្នករស់ស៊ីមានបានពិតប្រាកដលក់ប្រផុសគឺមានភៀវនៅក្នុងដៃពិតប្រកបហើយអ្នកលក់របស់ខ្ញុំណាដាក់គាត់និយាយណាគាត់ទៅមិនចូលលក់ប្រហែលជា4-10ថ្ងៃទេតែគាត់លក់បានបងសំនិយាយតែម៉ាក់បងឯងទៅរៀននៅទន្លេភាសាបងចង់តែស្រែកសួរព្រមលិខិតថាតើមនុស្សជ្រឹកដូចសេអូននៅសងប្រហែលអ្នកទៀតចង់ឃើញមុខមានអត់មានទេបងជួយឲ្យខ្ញុំមានតិចហើយអូនកាលពីមុនណាការបងមិនតន់បានតរៀនមិអូននៅទន្លេភាសាឬបងឆេឆៅណាសអូនអូមករៀនមកខ្ញុំមកលេងខឹងហើយបងប្រុសមានស្នប់ចិត្តចាយប្រុសមានសេកនំណាងចាយចាយនៅសៀមរាបមានស្នប់ចិត្តចាឆាតចូលពេករតនៈវាស្បូវជំរាបសួរបងរតនៈវាស្បូវឈុតជាប់មានប្រុសមានឆាតចូលពេស្នប់ចិត្តចាយណាប៉ុន្តែឥឡូវខុសគ្នាមុនឆ្ងាយអូនថ្ងៃណាបងពិបាកចិត្តបងបើកមើលបញ្ជីបងហ្នឹងលោកបានមកឲ្យតែបើកមើលពេលណាមានអារម្មណ៍ថារំសាយចិត្តណាសមាជិកខ្ញុំតំណាងចាយចាយខ្ញុំសមាជិកខ្ញុំទើបចូលបានប្រហែលជា10ថ្ងៃឯងប៉ុន្តែពេលគាត់សុខចិត្តឥឡូវគាត់បើកមើលជីគាត់លក់ដាច់តែប៉ុណ្ណឹងឯងនេះជាមូលហេតុដែលខ្ញុំអត់យកអ្នកលក់ច្រើនទេបើយកអ្នកលក់មកច្រើនគ្មានអ្នកណាពេញទេសិតតែអ្នកលក់ទាំងអស់អ
អញ្ចឹងអ្នកលក់ខ្ញុំបន្តិចប៉ុន្តែគាត់លក់ដាច់ពិតប្រាកដណាស់ប៉ុន្តែគាត់ថាបើចង់ចូលលក់ប្រផលខ្ញុំត្រូវមករៀនអត់មករៀនស៊ីស៊ុបឲ្យខ្ញុំចាសុផលម៉ាក់សុផលជំរាបសួរដល់សាច់ខ្លាមានអ្នកបាត់ម្នាក់អីនិយាយត្រង់អាវមេសាំងអើយហូលីដេសោះសោះយ៉ាប្រមូលសិនថ្ងៃស្អែកបើបងបុគ្គលិកបងនៅក្នុងហាងសំដីអាក្រក់ណាស់ទៅទិញពេលណាមិនដែលឃើញនិយាយសំដីល្អម្ដងណាទេធ្វើដូចសុំចឹងតែបងវិញសំដីឡើងគូឲ្យគ្រប់ស្រឡាញ់បងផលិតផលបងប្រើវិញឡើងពេកចិត្តរីយ៉ានលីសំណក់ចិត្តចាអូនឯងប្រាប់ចាយភ្លៀងថាមីមួយណាសំដីអាក្រក់ប្រាប់ណៃប្រាប់ចាយរីយ៉ានជំរាបសួររីយ៉ានលីសំណក់ចិត្តចាយអូនប្រាប់ចាយភ្លៀងថាមីមួយណាសំដីអាក្រក់ដល់ណៃបុគ្គលិកចាយមានឈ្មោះអាលៀបរក្សាអាដែកអាឈុននីអាឈុននីអីទៀតបងប៉ៅអីទៀតសុភាសុភាអាស័យអាស័យអឺណាគេទៀតໄປបងនូអាលិនហ្នឹងហើយនូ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 មានប្រមាណណែអូនអត់ទេអត់បានទេរីយ៉ាអូនឯងឆាតចូលប្រាប់ចាក់ប្រាប់ចាយភ្លាមអូនអត់បានទេស្នប់ចិត្តចាយអរគុណរីយ៉ាអស់អរគុណរីយ៉ាស្នប់ចិត្តដែលឯងគ្រប់ត្រណាអូនណាប៉ុន្តែចែសូមអាចជួយប្រាប់ចែឲ្យដឹងថាអ្នកណាសំដីមកអាក្រក់អស់សំដីអាក្រក់អូនឯងប្រាប់ចែបងប្អូននេះបញ្ជាក់ជូនណាបើសិនជាបុគ្គលិកខ្ញុំមួយណាសំដីអាក្រក់បងសួរឈ្មោះឲ្យចាញ់បងប្រាប់ខ្ញុំខ្ញុំចាត់ការវិចិញណាសំណាក់ចិត្តអភ័យទោសបងប្អូនណាសម្រាប់តំណាងចែកចែកសមាជិកអ្នកលក់ឲ្យក្តៅបុគ្គលិកបុគ្គលិកឲ្យក្តៅភៀវខ្ញុំមកត្រូវទុកភៀវខ្ញុំជាស្ដេចហាមសំដីអាក្រក់ដាក់ភៀវខ្ញុំខ្ញុំនិយាយមែនណាខ្ញុំលៀបបាត់សង្វាឃ្លៀក 100% សង្វាខ្ញុំធំធំណាស់ឥឡូវបាត់ហើយចែអរគុណចែធំទៅអរគុណសម្រាប់ចែប្រេងប្រឡៃក៏លៀបប្រេងប្រឡៃបាត់សង្វាឃ្លៀកល្អទេល្អទេចាបងយកពីកំប៉ុងចាក់ចូលពេញសម្រាប់ចិត្តអូហូអត់បានទេថតវីដេអូសិននេះអូនស្មោះតែបងនេះគាត់ឲ្យ feedback ណាគាត់លៀបប្រេងបល័យបាត់សង្វាឃ្លៀក 100% សង្វាខ្ញុំធំធំណាស់ឥឡូវបាត់ហើយចាយអរគុណធំធំអូហូយអូនស្មោះតែបងអូហូយបាត់សង្វាឃ្លៀកអស់ហើយដោះលៀបប្រេងបល័យអរគុណស្នាប់ចិត្តអូហូយសង្វាឃ្លៀកណាស់ប្រេងបល័យសង្វាឃ្លៀកសង្វាអីក៏ប្រកែណាស់រឹតក្បាលពោះស្រក់ឈប់ឈប់ហ្មងប្រកែណាស់ស្នាប់ចិត្តតិចទៀតចាយធ្វើឈ្មោះឲ្យបើមាសហ្នឹងហើយអរីយ៉ានអូនឯងឆាតចុះពេកអត់ទេមិញចាថតនៅអត់បានទេអត់មានឲ្យពួកវាមុខងាប់អញ្ចឹងឯងស្នប់ចិត្តរីយ៉ានីអូនឯងឆាប់ជុះពេកចាចាំអរីយ៉ានីអត់អីឯងស្នប់ចិត្តតិចទៀតចាចេញក្អាវឲ្យឯងដាក់ឈ្មោះមុខហ្នឹងហ្មងពីណាសំដីអាក្រក់ប្រាប់មកមែនបងបុគ្គលិកបងនិយាយពុតធូហើយពួកហ្នឹងអត់ឲ្យអង្ប៉ាចូលតាមចិត្តនេះមេនាងសំទោសស្នប់ចិត្តមេនាងសំទោសខែហ្នឹងត្រូវឡើងប្រាក់ខែឡើងប្រាក់ខែផងឲ្យអង្ប៉ាចូលតាមចិត្តផងហើយមេមកសម្ដែងអាក្រក់ដាក់ភៀវខ្ញុំអញ្ចឹងហ៎ថតនឹងមិញហ៎ខ្មោចមេនាងស្នប់ចិត្តអាចារ្យសំតោមេនាងរិយាអាចារ្យសំតោដែលបុគ្គលិកចាយសំដីមិនល្អណាអូនតំណាងចាយចាយបើក្រុមហ៊ុនមិនរើទេតំណាងចាយចាយរើម្នាក់ពីរនាក់ហ្នឹងអូនអស់ហើយអូននិយាយចាំខ្ញុំជាយឹមបတ်ធ្វើម៉េចកុំឲ្យមានតំណាងចាយចាយច្រើនបុគ្គលិកសមាជិកតំណាងចែកចាយភៀវរបស់ខ្ញុំជាស្ដាច់ណាខ្ញុំមិនដឹងថាអ្នកឯងស្រឡាញ់ភៀវខ្ញុំមិនស្រឡាញ់ទេតែខ្ញុំស្រឡាញ់ភៀវខ្ញុំណាចារិយ៉ាមកដល់ប្រហែលចាំតិចបងសំឡាញ់មកដល់25ថែអូលីម្ដុំ
ខ្ញុំស្រឡាញ់បុគ្គលិកអ្ហ៎ខ្ញុំស្រឡាញ់អតិថិជនខ្ញុំណាស់អតិថិជនរបស់ខ្ញុំគឺជាស្ដេចមេត្រាទី1ប្រចាំក្រុមហ៊ុនរបស់ធម្មជាតិអតិថិជនមិនចេះខុសទេអតិថិជនជាស្ដេចបើសិនមេត្រាទី2ណាបើសិនអតិថិជនធ្វើអីខុសសូមងាកទៅមើលមេត្រាទី1វិញអតិថិជនខ្ញុំអត់ចេះខុសអតិថិជនខ្ញុំជាស្ដេចសូមស្រឡាញ់អតិថិជនខ្ញុំណាខ្ញុំស្រឡាញ់អតិថិជនខ្ញុំណាស់ខ្ញុំប្រាប់ទៅហើយណាមិនឃើញមានកម្មវិធី support មួយខ្ញុំចែកហ្វ្រីអតិថិជនខ្ញុំអត់ណាសួរតែខ្ញុំចំណាយលុយរាប់ម៉ឺនដុល្លារចែកហ្វ្រីអតិថិជនខ្ញុំនេះខ្ញុំស្រឡាញ់អតិថិជនខ្ញុំណាស់អញ្ចឹងប្រយ័ត្នខ្លួនណាអត់មានសម្ដីអាក្រក់ដាក់អតិថិជនខ្ញុំទេប្រាប់ទៅហើយណាប្រយ័ត្នណាប្រយ័ត្នខ្ញុំតែកព្រៀងប្រយ័ត្នអត់មានសម្ដីអាក្រក់ដាក់អតិថិជនខ្ញុំទេបងប្អូនបើបុគ្គលិកខ្ញុំសម្ដីមិនល្អសម្ដីអាក្រក់ប្រាប់ខ្ញុំបងប្អូនប្រាប់ខ្ញុំសារឿនមកស្រឡាញ់អីអ្នកថែពពែមានប្រម៉ូសិនថ្ងៃស្អែកសំណប់ចិត្តសង្វាអឺសង្វាថ្មីថ្មីកន្លែងណាក៏បាត់ដែរសំណប់ចិត្តរដ្ឋាសុវិជ្ជមានចាំទីសំណប់ចិត្តគីតឹកអូកូនខ្ញុំកើតគីតឹកខ្ញុំតើខ្ញុំញ៉ាំពូស៊ីយ៉ាងម៉េចចាំតិចបងតស៊ូដើម្បីកូនខ្ញុំចង់ចូលជាតំណាងចែកចាយក្រុមហ៊ុនអរិយផងបងអូនតតេទៅក៏និយាយសំដីអាក្រក់ដែរនេះម៉ាក់ម៉ាក់ចាំពេកណាបុគ្គលិកថ្ងៃហ្នឹងត្រៀមខ្លួនទៅស៊ីស៊ុបហើយត្រៀមខ្លួនស៊ីស៊ុបហើយថ្ងៃហ្នឹងត្រូវទៅតឡើងប្រាក់ខែតែទៅដល់ស៊ីស៊ុបសិនហើយចង់ឡើងប្រាក់ខែចង់បានអាំងប៉ាវជួយឆ្នាំចិនសច្ចាមួយខ្ញុំសិនតាហ៊ានសំដីអាក្រក់តាភៀវខំផ្លែទៀតដល់ត្រូវហើយបងមករញ៉ាំញ៉ាំគូស៊ីអពីកំប៉ុងអឺអូនកាញ់កាញ់ចនាសូនីបងម្ដាយខ្ញុំញ៉ាំខូស៊ីអស់ពីកំប៉ុងមិនមិនទាន់បាត់ឈឺចង្កេះខ្ញុំអត់ដែរធានាថាញ៉ាំខូស៊ីពីកំប៉ុងបាត់ឈឺចង្កេះទេសំណប់ចិត្តណាចាពេលដែលខ្ញុំឡាយហ៎ហើយខ្ញុំអត់ដែរថាឈឺចង្កេះញ៉ាំពីកំប៉ុងបាត់ឈឺអត់ទេសំណប់ចិត្តកាន់ខ្មូចាចាខ្ញុំអត់ដែរខំខ្ញុំអត់ដែរនិយាយថាញ៉ាំខូស៊ីពីកំប៉ុងបាត់ឈឺចង្កេះទេឈុត100ពេញចិត្តបេះដូងសារឿនគេលែងលក់ឈុត100ហើយលែងហើយខ្ញុំប្រើផលិតផលបងល្អគ្រប់មុខគុណភាពល្អគ្រប់មុខសុខភាពល្អសម្រស់ក៏ស្អាតអរគុណគីមឡាយអរគុណស្នាប់ចាអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនណាខ្ញុំអត់និយាយថាញ៉ាំខូស៊ីខ្ញុំពីកំប៉ុងជាពីបញ្ហាឈឺសន្លាក់ទេសំណប់ចិត្តណាអញ្ចឹងហើយបានខ្ញុំខ្ញុំទិញខូស៊ីពីដំណាងចាយចាយពីរដងខុសគ្នាហ៎ខ្ញុំទិញខូស៊ីពីដំណាងចាយចាយពីរដងតែសម្ដីគាត់គួរគ្រប់អរគុណសៃឡែនអូអត់អីទេឯងកុំតែភ័យអូយនោះតែណាយចៃអ្នកឡោតអូអូយសង្វាយុឆ្នាអត់ធានាទេបងសង្វាយុឆ្នាអត់ហ៊ានធានាទេសង្វាកណាក៏អត់ហ៊ានធានាសង្វាកងជ័យបកែបងសង្វាកងជ័យបកែបងណាចាអញ្ចឹងបញ្ជាក់ជូនបងប្អូនមួយកញ្ញាអឺកញ្ញាស្នប់ចិត្តអឺបញ្ជាក់ជូនត្រង់ហ្នឹងណាខ្ញុំអត់ហ៊ានធានាថាប្រើសារាយសម្បត្តិគូស៊ីពីកំប៉ុងបាត់ឈឺចង្កេះទេខ្ញុំមិនដែរនិយាយពាក្យហ្នឹងទេមែនហើយពួកជប់ទៅសំខាន់ខ្ញុំប្រាថ្នាអស់បងឌឺវ៉ៃឡាអញ្ចឹងជាមូលហេតុដែលខ្ញុំតែងតែប្រម៉ូសិន4កំប៉ុងថែមច្រើនចាព្រោះខ្ញុំជាយាមឲ្យបងប្អូនទិញឲ្យបានច្រើនរាងកាយអ្នកខ្លះគាត់ហូប2កំប៉ុងគាត់បាត់ 30% តែអ្នកខ្លះហូប6កំប៉ុងបាត់តែ 30% ទេអត់ទៀតចាបងប្អូនណាអ្នកខ្លះបាត់លឿនអ្នកខ្លះយូរឃើញផលអត់ទានទេអត់ទៀងទេសំណប់ចិត្តណាចាអត់ទានទេចាទឹកនោមប្រៃមានអ្នកបាត់ហើយស្នប់ចិត្តប្រហែលថ្ងៃមុនគេឲ្យ feedback ទឹកនោមប្រៃហូបប្រហែលថ្ងៃឯងប្រហែលកំប៉ុងឯងបាត់អស់ 40% ទឹកនោមប្រៃសង្វាសដនកន្លែងណាក៏បាត់ហើយអូនសង្វាកន្លែងណាក៏បាត់ដែរប
ប៉ុន្តែបងទៅក្រុមហ៊ុនលឹងហើយចាបងចណាតែតើបងសម្លាញ់បងចណាបងចណាបងខុនចណាបងឯងទៅក្រុមហ៊ុនបើបុគ្គលខ្ញុំមុខងាប់បងឯងផ្ទះកំភ្លៀងវាបងឯងប្រាប់ខ្ញុំណាបងឯងផ្ទះកំភ្លៀងវា3ដែរបងឯងថតផ្ញើខ្ញុំមើលហើយខ្ញុំមើលថាមីមួយណាមុខងាប់ណាអូណាណាគុចាសើបានឡាយចារវល់ឡាយតិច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 អឺអាណិត QC ខ្ញុំញ៉ាំទៅបាត់ភ្នាក់សរហ័សអរគុណអាណិត QT ចាអ្នកខ្លះនេះអាណិត QT ក៏ថាគាត់ញ៉ាំទៅបាត់ភ្នាក់សរហ័សណាអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលអញ្ចឹងណាអត់ទៀងទេបងប្អូនបញ្ជាក់ជូនបងប្អូនណាអូហូម៉ៃម៉ៃប្រេងល្អណាស់ប្រេងបល័យអូនរំលែកខ្លាំងក្បាលពោះបានល្អណាស់ទេដែរមកអូហូម៉ៃម៉ៃក៏ប្រើប្រេងបល័យសក់ខ្លាំងក្បាលពោះលឿនណាស់អត់មើលសិនគេថតវីដេអូមួយសិននេះតែនអាមីគាត់ថាល្អណាស់ប្រេងបល័យអូនរំលាយខ្លាញ់ក្បាលពោះបានល្អណាស់តែនអូខេផ្សាយបន្តផ្ទាល់បងប្អូនណាចាអាមីក៏ប្រើប្រេងបល័យរំលាយខ្លាញ់ក្បាលពោះបានល្អណាស់អាមីដោះប៉ុន្មានថ្ងៃស្រក់បានម៉ាឡេជួយប្រាប់ផងអូនណាជួយប្រាប់ផងអូនណាដោះរឹកប្រេងបល័យប៉ុន្មានថ្ងៃប៉ុន្មាននាទីហើយមួយថ្ងៃម្ដងហើយស្រក់បានប្រមាណលេជួយបញ្ជាក់ផងអូនមីណាអរគុណអូនចាតោះពេលខ្ញុំមានលទ្ធភាពខ្ញុំនឹងទិញឲ្យប៉ាខ្ញុំជីឡាស៊ូស៊ូអូនសម្លាញ់ស៊ូស៊ូអុយអាសារឿន Facebook ចាគេរីផតចាខ្ជិលនិយាយរីយ៉ាលីខ្ញុំក្រុនពូវៀនទិញគូស៊ីលេបឲ្យបាត់ហ្មងបងតែទៅទិញនៅហាងបងម្ដងតឹងត្រង់ណាស់បងព្រោះគាត់ម្នាក់សំដីអាក្រក់ណាស់ពុទ្ធោអូនសម្លាញ់ហើយពួកមីនឹងអូហូហើយពួកវាក៏សំដីអាក្រក់ម្លេះបកាច់ហេហើយវាមើលអត់មើលមេវាទេមេវាសំដីយ៉ាងម៉េចវាចេះរៀនតាមរីយ៉ានសំទោសពៅមាសបងលែងឲ្យមានរឿងនឹងកើតឡើងជាមួយអូនឯងទៀតហើយបើថ្ងៃណាអូនឯងទៅទិញដល់ហាងសំដីវាក្រក់អូនឯងថតវីដេអូផ្ញើចាយអូនឯងថតវីដេអូផ្ញើចាយពៅមាសងាប់ហើយឯភៀវឯថែភៀវឯចង់ងាប់សំដីវាអាក្រក់អរគុណរីយ៉ានដោយសារតែគាត់ហូបជាគាត់ប្រឹងទិញហ្នឹងនិយាយមែនលុះឈាមបកាយណាអូនអូញ៉ាំទៅផ្សះល្អណាស់មែងបងកូនខ្ញុំកើតមកមានគិតទឹកតើខ្ញុំញ៉ាំគូស៊ីយ៉ាងម៉េចទៅគាត់ណែបាត់ប៊ុននីជ័យប៊ុននីណែប៊ុននីខ្ញុំឲ្យមើលណានេះនេះអ្នកក្មេងដែលកើតមកមានគិះទឹកស្រាប់អ្នកមើលចានេះក្មេងកើតមកស្រាប់មានគិះទឹកហ្មងមិនថែមក៏បានដែរមកទៅបុគ្គលិកទៅតោះនេះតែហើយចង់ថែមក៏ថែមទៅមកបានតែនេះតោះអ្នកគិះទឹកក្មេងដែលកើតមកពីកំណើតកើតមកមានគិះទឹកពីកំណើតហ្មងនេះមិនអស់សង្ឃឹមទេប៉ុន្តែគាត់ថាអញ្ចែគាត់7ខែគាត់7ខែមិនគាត់ហូបពូស៊ីទឹកនោមប្រៃយាយញោមឡើងហើមអស់ហើយចាំញោមកំងចាចាអូសម្លាញ់សាក់បងបើតោះឥឡូវសូមបងអូយសូយ៉ាតេជុនចាមកតលាក់លេចែវៃលើហើយសូយ៉ាគេវាយឡាតេជុនចាស់ចាស់វាយលើអតេជុនចាស់សូយ៉ា
សោសោយ៉ាក៏អតីតជនចាស់ប្រចាំក្រុមហ៊ុនបាធម្មជាតិចាម្ដាយគាត់ជីហើយអូនវិនម៉ាឆែលខ្ញុំញ៉ាំសារ៉ាគូស៊ីខ្ញុំទាំងយាយជារដូវបាន60ទៅ70%ហើយអូនអូនចាគាត់ញ៉ាំគូស៊ីទាំងខ្ញុំទាំងយាយហើយគាត់រសេខ្ញុំទាំងយាយជារដូវបាន60ទៅ70%ហើយថតមួយសម្រាប់ចិត្តអានិត QC ញ៉ាំទៅគេលក់ស្រួលបាយចានណាអរគុណសម្រាប់ចានអានិត QC ខ្ញុំទិញតំណាងចាយចាយក៏សំដីផ្អែមណាស់ដកចិត្តមិនរួចទេអរគុណបងឈៀងម៉ៃបងអើយអើចេងចម្រើនខ្ញុំជឿជាក់លើបងថែទៅពេញចិត្តទៀតអរគុណចម្រើនចាអូខេតោះនេះបងមើលណានេះគាត់ឈ្មោះអាផ្លយនៅភូមិកោងស្រែឃុំលវេស្រុកស៊ីធរកណ្ដាលខេត្តព្រៃវែងឈ្មោះនៅក្នុងភូមិស្រុករបស់គាត់ឈ្មោះថាគាត់ឈ្មោះម៉េងគួងឈ្មោះពិតគាត់ណាឈ្មោះពិតគាត់ម៉េងគួងណាម៉េងមីខ្ញុំញ៉ាំហើយក្តៅដល់ចុងហាមបន្ថយគ្រាប់ទៅគាត់ឈ្មោះម៉េងគួងហើយក្រៅឈ្មោះអាផ្លយកើតមកគឺគាត់មានគិសទឹកពីកំណើតអាយុ7ខែគាត់ទៅវាហើយកើតឡើងវិញគាត់ញ៉ាំគូស៊ីឥឡូវគាត់ជាមួយឆ្នាំជាងឥឡូវនេះរូបភាពគាត់ជាឥឡូវនេះគឺគាត់ជាហើយអញ្ចឹងសម្រាប់រូបភាពនេះ feedback នេះបងប្អូនមិនជឿបើបងប្អូនមិនជឿសូមអញ្ជើញបងប្អូនទៅភូមិកោងស្រែឃុំលវេស្រុកស៊ីធរកណ្ដាលខេត្តព្រៃវែងនេះឈ្មោះអាផ្លយឈ្មោះពុតម៉េងគួងម៉ែឪគាត់មករស់ស៊ីនៅភ្នំពេញណាសួររកទៅថាកូននឹងកើតគីហើយញ៉ាំគូស៊ីជាមែនអត់ទៅសួរគេទៅណាទៅសួរគេទៅបងប្អូនអរគុណណាគូអរគុណណាគូអរគុណណាគូអូខ្ញុំញ៉ាំមួយគ្រាប់តាបងអូនកលាស់គ្រាប់ពៅកលាស់គ្រាប់ពៅមួយគ្រាប់ធ្វើទុកកលាស់គ្រាប់ពៅខុយសុផាខ្ញុំធ្លាក់សយូរឆ្នាំញ៉ាំគូស៊ី26ថ្ងៃបាត់ 70% ហើយអរគុណអូជួយប្រតិតាំងផងបងប្អូនចង់តិចដល់ក្រុមហ៊ុនតស៊ូដើម្បីកូននៅផ្លូវ271ផ្ទះ222ម្ដងវត្តសង្សារណាកុយសុផាខ្ញុំធ្លាក់សយូរឆ្នាំញ៉ាំគូស៊ី26ថ្ងៃបាត់ 70% អូហូយលឿនម្លេះថតមួយសិនថតមួយសិនអរគុណសុផាអរគុណមែនតើដែលជឿជាក់ដល់ feedback គូស៊ីណាអរគុណខ្ញុំញ៉ាំគូស៊ីខ្លាចទៅធាត់ទេអ៊ឹមជួនកាលដំបូងធាត់ចាសូយ៉ាដឹងតែជឿឯងម្ដាយជឿឯងមិនជឿទៀតអញ្ចឹងបងប្អូនខ្ញុំផ្ទាល់ខ្ញុំញ៉ាំគូស៊ីដំបូងឡើងគីឡូយូរយូរទៅគឺស្រក់គីឡូវិញអាហ្នឹងខ្ញុំណាចាអាហ្នឹងសម្រាប់ខ្ញុំវិញខ្ញុំញ៉ាំទៅវិញមួយនេះវិញញ៉ាំយូរទៅឡើងទៅឡើងទៅអត់ទេខ្ញុំញ៉ាំវាអត់ឡើងខ្លាចជួយគីឡូយើងវាអត់យូរទៅវាអត់មិនស្រក់អាចចង់និយាយអញ្ចឹងណាតែបោកយើងហ្នឹងមុខក្រែងគីឡូឡើឡាយគីឡូបោកជ្រុលណាចេះមកថាគីឡូហ៊ីនធានាទេបងចង់និយាយចឹងណាហ៊ីនធានាទេហាក់ធွាងអូនឌឿនពិតជាពូកែមែនអរគុណសម្រាប់ចាស់មធិរៈខ្ញុំញ៉ាំគូស៊ីមានអារម្មណ៍ស្បែកខ្ញុំឡើងភ្លឺថ្លាខ្ញុំសប្បាយចិត្តណាចាអរគុណសម្រាប់ចិត្តគូស៊ីអញ្ចឹងហើយគ្នានេះចូលចិត្តណាអូនញ៉ាំទៅស្បែកស្អាតណាស់ស្រ័យសម្បុកគូស៊ីចាប់បងណាហូបទៅសាច់ស្អាតសាច់ថ្លាក្មេងជើងវែងជាមួយសាច់ជាមួយកញ្ចក់មកចាប់បងណាគូស៊ីញ៉ាំទៅស្បែកស្អាតណាបងស្បែកស្អាតងាយចាស់បង
អ្នកញ៉ាំត្រាយគុំសេះមួយញ៉ាំញ៉ាំណាបាយតែអាយុគាត់ខុសថាអាយ៉ាអេជុំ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 ខ្ញុំជឿគាត់គាត់នៅភូមិក្បែរខ្ញុំអូយម៉ាក់លីហួនយីមែនមែនម៉ាក់លីហួនម៉ាក់លីហួននៅភូមិចិត្តភូមិកៅស្រែមែនម៉ាក់លីហួននៅចិត្តភូមិកៅស្រែមែនម៉ាក់លីហួនជឿប្រាប់តិចមកម៉ាក់លីហួនបងអូនខ្ញុំអ៊ំខ្ញុំនៅអាមេរិកគាត់ចង់ជួបបងអូយអូនណាឆាប់ចុះផេសណាប់ចាត់អូនណាឆាប់ចុះផេសណាប់ចាត់អូខេតោះប្រម៉ូសិនលក់មិនថែមច្រើនណាអូនថែមច្រើនក៏មានតោះឥឡូវបងប្អូនមើលណានេះក្រៃ6000នឹងមិនអត់មានចឹងអូដាច់ស្តុកឥឡូវក្រៃនោះទៅ2000ដាច់ស្តុកសំណប់ចិត្តក្រៃដាច់ស្តុកសំណប់ចិត្តតោះឥឡូវសូមបងប្អូនមើលប្រម៉ូសិនសារ៉ៃសមគូស៊ីសិនចាលក់ថ្ងៃនេះថ្ងៃស្អែកគីថ្លាមានអ្នកជាម្នាក់ឯងបងនិយាយមែនអើយញ៉ាំអីម្លៅសៃអូនឯងកុំចង់ញ៉ាំគូស៊ីឡើងសាច់មិនតានណាបើប្រាប់ត្រង់ណាអត់ដឹងទេអូនតោះឥឡូវឲ្យមូមូពនាងតូចមូមូប្រម៉ូសិនគូស៊ីតាបងតាលឿនលឿនមកណាលឿនលឿនស្នាប់ចាតលក់ជូនបងប្អូនតែថ្ងៃនេះថ្ងៃស្អែកថ្ងៃស្អែកទេគេលើកវាយកទៅហើយណាចាំងសោះឯងថ្ងៃទីទេណាស់ចិត្តតាឯងឡើយសុំប្រម៉ូសិនឈុតពីកំប៉ោងតោះសេថ្ងៃនេះគេស្អែកថែម៉ែថែបងអូហាន់នីលេមកគេផ្ទៃគូទីដាក់ចាចាស៊ីមនឹងសំដាយផ្អែមណាបងអើចាអរគុណហាន់នីស្នប់ចិត្តចាយើងបាត់ផ្អែមដូចខ្ញុំអញ្ចឹងទៀតបាត់ឡាយហ៎ហើយនឹងប្រជុំជាមួយប៉ែតណាតាបងទៅមកវាលឿនណាញ៉ាំប្រជុំរឿងការងារខ្ញុំស្គាល់បងអាយប៉ាណាអរគុណមួយឈួងអរគុណមួយឈួងតាគុណធាកាហ្វេខ្ញុំញ៉ាំមួយគ្រួសារល្អណាស់អរគុណបងគុណធាកាហ្វេអូយគ្រប់ត្រមួយគ្រួសារមកបងសំឡាញ់ញ៉ាំមុនបាយអាចធាត់ហ្នឹងហើយអញអាចធាត់វាអញធាត់ខ្ញុំអត់ទេបងខ្ញុំញ៉ាំមុនបាយនេះបងនេះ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 ខ្ញុំញ៉ាំមុនបាយបងខ្ញុំដែរធាត់ឲ្យខ្ញុំចំណែកខ្ញុំជឿជាក់លើសារ៉ាគូស៊ី100លើភាគ100ព្រោះកូនខ្ញុំរលាយគេអស់ហើយអរគុណបងឈៀងម៉ៃអរគុណបងសំឡាញ់អរគុណបងឈៀងម៉ៃអរគុណបងឈៀងម៉ៃចាគាត់ថាគាត់ជឿណាព្រោះឲ្យកូនគាត់រលាយគេអស់ហើយតោះតាបងអូនម៉ាក់លីហួរចាខ្ញុំជិតទិញឲ្យប្តីញ៉ាំដែរអរគុណម៉ាក់លីហួរតាប៉ះម៉ាក់លីហួរខ្ញុំត្រូវទៅសភាអផ្លយនៅដល់ភូមិកោងស្រែហ្នឹងណាប៉ាប្រហែលជាខែ2ម៉ាក់លីហួរចាំជួបគ្នាណាម៉ាក់លីហួរណាខែ2ប្រហែលជាខ្ញុំទៅសម្ភារអាផ្លយដល់ភូមិកោងស្រែហ្នឹងហ្មងស្រែសមុទ្រល្អប្រណាសំភ័ពមណ្ឌលចិត្តអរគុណបងសំឡាញ់អរគុណបងបងចេញចម្រើនអូចេញចម្រើនសំណប់ចិត្តអូសំឡាញ់អូឆាតឆាតជួបភ័យហ្មងបើអរគុណនីតាឃើញសំណប់ចិត្តបងឈឺសំឡាញ់អស់ជាតិឆ្នាំក្តៅខ្លួនដាក់រួចចង់ញ៉ាំបានបានបងបានផ្កាយលេខ1បងខ្ញុំញ៉ាំអស់4កំប៉ុងខ្ញុំជាពីបញ្ហាស្ពឹកដៃជើងហើយអរគុណបងគឹមស្រីអរគុណបងថតមួយបងបងញ៉ាំបងញ៉ាំលីហួរចាំមើលប្រហែលខែ2ចែកទៅសុភាដល់ហ្នឹងហ្មងដល់ភូមិកោងស្រែហ្មងណាអរគុណបងគឹមស្រីញ៉ាំ4កំប៉ុងបាត់បញ្ហាស្ពឹកដៃជើងអូខេតោះឥឡូវសូមមើលប្រម៉ូសិនសម្រាប់ចិត្តខ្ញុំញ៉ាំមុនបាទធាត់ទេការក្រោយបាយធាត់ដូចគេសក់មិនទៀងទៀងឯងតោះជួយកាពះវាមកកាយណាស្នប់ចិត្តតាបងប្អូនអាភីងម៉ាក់ញោមហើយនិងអ្នកនៅធ្វើការញ៉ាំទាំងអស់គ្នាសូមបីតាភៀវនៅហាងគ្នាញ៉ាំដែរអរគុណអាភីងតាដៃមួយអូតំណាងចែកចែកក្រេមានយូរហើយ
អូនណាគាត់ឆាទៅជួបណាងចាយចាយមកគាត់ឆាប់ណាងចាយចាយសំណត់ចិត្តអូនណាងឆាទៅភេកធំសំណត់ចិត្តភេកហ្នឹងអូនណាងភេកហ្នឹងភេកក្រុមហ៊ុនធំហ្មងណាគូស៊ីឈ្មោះគូស៊ីអូខេអូលីគ្រួសារខ្ញុំអាសាទិញណាស់ជាពិសេសគឺម៉ាក់មានប្រម៉ូសិនយកសំបកទៅដូបអីបាអូលីត្រៀមអូលីត្រៀមគីឡូតិចតិចមានណាសំណត់ចិត្តអូលីត្រៀមតោះបងកន្ធាឆាចូលភេកសំណត់ចិត្តអូនសារ៉ាសំបកគូស៊ីបញ្ហាគិះពូកាយនេះមួយគីរៀងរដូវជួបពូពេលមករដូវអូគីពូកាយណាស់គីពូកាយណាស់រដូវមកពូកាយណាស់សំណប់ចិត្តសំណប់ចិត្តពូកាយណាស់រៀងរដូវជួបពូពេលមករដូវពូកាយណាស់អូនទិញណាចាចាចាអូនវាសំណប់ចិត្តចាបងញ៉ាំអស់មួយកំប៉ុងកាពះបងធូរច្រើនអរគុណសៃទូចបងសៃទូចឆាប់ថតមួយអរគុណបងសៃទូចគូស៊ីជួយបានខ្លះអូច្រើនណាស់សំណប់ចិត្តអាចឈុតធំចាំតិចឈុតធំខលមកផងចាយអូយកូនអ្នកកពតឆាប់ចុះភេសណប់ចិត្តខំមិនតាន់ទេព្រោះស្អីបងសាប៊ូដោះមុខខ្ញុំដោះទៅឡើងមុនឡើងមុនមិនមែនបើឡើងគេអូនបើឡើងអេស្ប៉ាសិនបើបើឡើងផ្អាសិនបើបានន័យថាមុខអាចត្រូវជាមួយហ្វូមជាមួយសាប៊ូហ្នឹងឯងអូនអូនឯងដោះហ្វូមវិញបើមីបងអាសាប៊ូហ្នឹងខ្ញុំដោះទៅឡើងខ្លាំងជួនកាលអូនឯងឡើងមករយៈពេលឲ្យដោះវិញរៀបក៏បានដែរអូនណាវាអាចធ្វើទុកអត់ទៀងអញ្ចឹងអូនឯងមើលសិនថាពីមុនអាចដើរប្រើជាតិកាត់អត់បើស្បាយមុខឯងពីមុនប្រើជាតិកាត់ខ្លាំងដោះដំបងគឺវាធ្វើຕົកអញ្ចឹងបើមានសំណប់ចិត្តណាព្រោះស្អីពីឆ្លៅមានអ្នកបាត់ម្នាក់ហើគេប្រាប់ខ្ញុំខ្ញុំដឹងតែម្នាក់ហ្នឹងឯងតោះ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 ស្រ័យសម្បត្តិគូស៊ី2កំប៉ុង2កំប៉ុងតម្លៃ76ដុល្លារបងសំណាញ់2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែ2កំប៉ុង76ដុល្លារហូបបាន2ខែ3ខែថែមថែមប្រេងបលៃសេះស្អាតរំលែកខ្លាញ់ក្បាលពោះថែម1សាប៊ូអូលីថែម1តែនតែនសាប៊ូនឹងរុក្រួយឆ្មាអុយមិនមែនសាប៊ូបបងអត់មែនទេផសៃសាប៊ូរុក្រួយឆ្មាមិនមែនសាប៊ូបបងឯងបើមិនមែនសាប៊ូបបងច្រឡំសាប៊ូគេឯងតែងតែងតែងអូសាប៊ូរុក្រួយឆ្មាសាប៊ូរបស់គេអូនតែនតែនតែនថែមចុងក្រោយគឺថែមអូបងអូនមែនតាមានអ្នកខ្លះគាត់ខមមិនមកថាលេបទៅធ្វើទៅលេបទៅធ្វើទុកឬក៏លៀបទៅលៀបទៅមិនអីណាមិនចេះសួរចេះឆ្លើយមិនបោះខ្ញុំផងថែមលេកាលពីដំណើរថ្ងៃជូនមួយទៀតអូខ្ញុំចុកគួឈាមបើស្អីអូនឯងធ្វើបាបចាយអូនមិនមែនបោះចាយអូនមិនមានអ្នកសើចចំអកឲ្យទៀតដាដាវីល្អណាស់បងរដូវមកខ្ញុំញ៉ាំអស់មួយកំប៉ុងជីហើយអូចាយមួយអេតោះយកឈុតធំសៃមុំសំណប់ចិត្តអូនឆាចូលភ័យសំណប់ចិត្តខ្ញុំប្រើជាមួយឆ្នាំហើយណែនាំគេប្រើបានធូរច្រើនណាស់អូយគុណធាកាហ្វេអរគុណបងបានបុនបងបានបុនអរគុណបងគុណធាកាហ្វេអូយលយម្លេះខ្ញុំណែនាំគេឲ្យញ៉ាំដែរឲ្យចិត្តព្រះខ្ញុំដោះសាច់ចំបានធូរខ្លះហើយអាម៉ៃស៊ីងហ្គលអូយអរគុណអូនអាម៉ៃស៊ីងហ្គលតោះសារ៉ៃសមគូស៊ី2កំប៉ុងអូនរងចូលចិត្តចែណាចូលចិត្តឲ្យគ្រាបើមាសដោះសាច់ចំបកាយទៅបើចាប្រស័យសំណប់ចិត្តចាយតោះសារ៉ាសំបកគូស៊ី2កំប៉ុងតម្លៃ76ដុល្លារហូបបាន2ខែទៅ3ខែថែមថែមប្រេងបលៃរំលែកខ្លាញ់ក្បាលពោះថែម1សាប៊ូអូលីថែមយូម្ដងម្ដងចុងក្រោយថែម UV ជូនសម្រាប់ថ្ងៃនេះថ្ងៃស្អែកចាពិសេសមែនតើ UV ថែម1ទៀតបងពិសេសមែនតើ UV ថែម1ទៀតសំណប់ចិត្តអូហូ UV ថែម1ទៀតថែមដល់3មុខតេងគូស៊ី2កំប៉ុងថែម3មុខបងដែរមានទេណាគូស៊ី3កំប៉ុងគូស៊ី2កំប៉ុងថែម3មុខអត់ដែរមានទេបងអត់ដែរមានបងរត់តិចហើយបងណាលឿនលឿនអាលីសាឆាប់ចូលភ័យសំណប់ចិត្តចាយ
អត់ទៅខ្ញុំញ៉ាំអស់មួយកំប៉ុងហើយមិនសមមិញទីបងប៉ងពាកតំណាងចាយចាយភ្លេចដាក់ភ្លេចអើទៀទៀបងទៀទៀទៀបងចាំធូទៀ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 ដល់គ្នាថ្ងៃមិនចប់បងចាំបងទៀបងដើមតានេះបងបើហូបគូស៊ីបងតងកាហ្វេហើយនឹងតែគូឆ្មាកុំលៀកគ្នា4ម៉ោងសៃទូឆាតចុះផេសដល់ចិត្តអូអកបស្រូវគិតសេវាបើមីតោះឥឡូវបងមើលឈឺធំណាបងមើលឈឺធំស្នាប់ចិត្តតើបងប្រមោសិនដាក់ថាបងឈឺធំប្រមោសិនដាក់ថាជួយបងប្អូនស្រឡាញ់អតីតជនណាម៉ែហើយអភ័យនឹងអូនណាងភ័យនឹងហ្មងភ័យនឹងហ្មងអូនណាងអូនណាងភ័យនឹងហ្មងអូសួរលក្ខណាខ្ញុំប្រើពូកែមែនបង 100% អូហូយអត់កន់ស្នាប់ចាអត់តតតលក្ខណាខ្ញុំចាក់ថតមួយអញ្ញាមអើយអូហូយឬដងមកបកកាយណាស្នប់ចិត្តអើយកពីកំប៉ុងកំប៉ុងសាមអូនលាក់អេធីឆាតចោផេស្នប់ចិត្តចែអឺកូនប៉ាកូនប៉ាឆាតចោផេសួររបៀបប្រើប៉ុណាស្ដាយណាស់នៅពីកំប៉ុងទៀតបងកន្ធាចង់ទិញហ្នឹងចង់ទិញហ្នឹងម៉ែនេះមិនដឹងអើកំតតែបងមិនតអស់ផងចាំអស់ខ្ញុំទិញបងសំឡាញ់សំចៃបងតោះឥឡូវបងមកប្រមោសតាបងប្រម៉ូសិនឈុតថងសំណប់ចិត្តអពោសាសេវាមួយរៀល2រៀលមិនដឹង3រៀលមិនដឹងចាអើយចាដឹងទេសំណប់ចិត្តចាអើយខ្ញុំលេងលខោរដងបាក់លេបចិត្តបាក់ហើយអាយ៉ាដងបាក់លេបចិត្តបាក់អស់ហើយអស់ហើយអរគុណសំណប់ចិត្តអេគាត់ឲ្យ feedback ទៅមិត្តភក្តិគាត់ទៀតអអាម៉ៃខេអេតោះចាប្រាប់ណាអូនអូនតោះអូខេតោះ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 នេះអូនបងអូនកំដែកលេខទូរស័ព្ទតោះមូតោះឡើយឈុតលើកឈុតអបួងកំប៉ោងមកណាលើកឈុតបួងកំប៉ោងសិនប្រម៉ូសិនណៃនេះគេថាដាក់ថាតែម្ដងតោះបួងកំប៉ោងបោកបួងកំប៉ោង152តោះនេះតោះបងតោះលើកឈុតបួងកំប៉ោងបងសំណាញ់តោះនេះតោះតោះតោះលើកឈុតបួងកំប៉ោងអ៊ីអូនស្គាល់អ៊ីមុំអត់អ៊ីណាទៅបើលេងមួយឆុងហាអាគឹមឆុងដឹងអាគឹមឆុងទៅដឹងលេងមួយឆុងឆុងអូស្គាល់ទេអាឆុងទៅដឹងអាគឹមឆុងដឹងតោះពីកំប៉ុងប៉ុន្មានចាន់តិចលក្ខណាតោះឥឡូវខ្ញុំញ៉ាំមួយកំប៉ុងមកខ្ញុំរលាយជាំហើយអូយបងដាលីតាបងដាលីយ៉ាអរគុណបងគាត់ញ៉ាំមួយកំប៉ុងរលាយជាំជាំឈាមបូកាយបងណាជាំឈាមបូកាយតោះឥឡូវបងមើលឈាមបងកំប៉ុងចាបងសារាយសមុទ្រឃូស៊ីបួងកំប៉ុងបួងកំប៉ុងសារាយសមុទ្រឃូស៊ីបួងកំប៉ុង152ឡាប៊ីលីទិញពីកំប៉ុងឆាតចូលផេសសម្រាប់ចិត្តចែបាត់ដំងមេតបងតោះសារាយសមុទ្រឃូស៊ីបួងកំប៉ុង4កំប៉ុង152ឡាបងណា4កំប៉ុង152ឡាថែមថែមតានតានតានប្រេងបលៃរំលែងខ្លាញ់ក្បាលពោះថែមជួយបងប្អូន1រាជនីស្បាយសខាស្បាយសម្បត្តិសវាថៃជួយបងប្អូន1ម៉ាសរាយសមុទ្រជាបាប់អឺឯកទេសម្បត្តិជ្រួញណាអាវឹកសោះ140ដុល្លារជួយបងប្អូន1និយាយតឡានសាប៊ូអូលីវស្ដាច់សាប៊ូបងណារីមូមេអាប់កញ្ចក់មុខបាក់បាក់ដល់ក្នុងបាត់មុខក្នុងថៃជួយបងប្អូន2លម្អចុងក្រោយពិសេសជាងគេតែងតែងតែង UV ការពារដល់ថ្ងៃថែមួយពីលើទៀតអូហូយ UV ថែ1ភេងបលៃម្នាក់ខ្លាញ់ក្បាលពោះថែ1
សាប៊ូអូលីវថែម2 2ម៉ាស្ការ៉ាថែម1 1រីករាយថ្មីសថែម1ចាដាក់ថាបងប្អូនមកណាអូថែមច្រើនណាបងអាហាបងគំភាកាហ្វេក៏ថាអ្នកលក់ធ្វើស៊ីសាហាណាថែមច្រើនគេប្រាំតោះផងអូដល់អីអូដល់អីអតីតជនញោមបានទេអតីតជនញោមបានទេតាតាថាលឺថែមហ្នឹងតែទីអត់ខ្វល់ទេអស់អត់ខ្វល់ទេបងយ៉ាលីនអត់ដែរមានមែនទេបងទិញយកមិញបងច្នៃហើយតែបើបងអើយអូយសំទោសបងយ៉ាលីនសំទោសបងវ៉ាអឺសំទោសបងណាស់រំវ៉ាអឺអូវ៉ាអឺសំទោសអតីតជនណាស់វ៉ាអឺអឺបងលឺថាដាច់ស្តុកឥឡូវទិញពីកំពុងទេថាឥឡូវល្អប្រើខ្លាំងណាស់បងអឺសៃអូនចាសៃទូសំណាប់ចិត្តអូនបងសំឡាញ់ចិត្តបងសៃបងសំឡាញ់សៃទូសំណាប់ចិត្តអូនល្អណាស់បងអូនខ្ញុំមានគីស្បូនអាយ៉ាសាយមីមីបងខ្ញុំមានគីស្បូនលេបបាន5ថ្ងៃជាបាន 50% បងអូយសាហាវពេកឯងបងសាហាវពេកបងសម្លាញ់ថតមួយទៀតសិនពីបែកហ្នឹងថត2ដងហ្មងចាអើបងបងខ្ញុំចេះតែរួចចឹងក៏លេបបាត់បាត់អត់បាត់បងបាត់បាត់បងអូនឬដងបាត់10ឆ្នាំប្រកាយណាបងបងមកមនុស្សចាំមានជំងឺស្ពុកមានជំងឺងហត់បានអូនសៃទួយហត់បានអូនហត់បានសំណាប់ចិត្តហត់បានសំណាប់ចិត្តឬដងបាត់ប្រកាយណាបើអើសៃនាងយកពីកំប៉ុងសំណាប់ចិត្តឆាតទៅផៃបើកញ្ញាពីសៀប្រុសកលេបបានសៃកលេបបានណាបើមីតោះអូខេអូខេអូខេហើយលក់អីហើយមានអីលក់ហ៎ខ្ញុំសាហើយមានអីលក់ដែរក៏តោះខ្ញុំលុយមកហៅពីនេះហើយមានលុយអត់ហ៎អត់ហៅលុយហ៎មានបានលុយផងអើហើយឯងទទួលគាត់ទៅឯងហើយទទួលកក់មែនមែនអ่ะបងប្អូនបញ្ជាក់ជូនណាពេលនេះឥឡូវមីមកនេះសមាជិកខ្លះមានស្តុកលុយអីចាដូចគាត់ក៏មានអីលុយដែរមានលុយបងណាមានតែប្រហែលអ្នកដែលមានស្តុកលុយណាបងណាហូន